عليه وسلم. صلى الله على محمد، صلى الله عليه وسلم، صلى الله على محمد، صلى الله عليه وسلم. صلى الله عليه وسلم، صلى الله على محمد، صلى الله عليه وسلم، صلى الله على محمد، صلى الله عليه وسلم، صلى الله على محمد، صلى الله عليه وسلم. لا إله إلا الله محمد رسول الله. ចង់បានដីលោដែលនៅចំកណ្ដាលទីរួមខេត្តនិងមានសក្តានុពលកុំភ្លេចក្រុមហ៊ុន Macaland. Assalamu alaikum wa rahmatullahi wa barakatuh. ចង់ជាបឋមសូមគោរពជម្រាបសួរបងប្អូនកូនក្មួយពិសេសសាឡាមទៅដល់មីមីអងអងជាពិសេសយុវជនរបស់យើងតែនិយមតាមដានកម្មវិធីផ្សាយរបស់ IIC ព័ត៌មានឥស្លាមកម្ពុជានារាត្រីនេះដោយសពមួយដងបងប្អូនបានដឹងហើយថាកម្មវិធីរបស់យើងមានជារៀងរាល់សប្តាហ៍ចាប់ពីថ្ងៃថ្ងៃច័ន្ទថ្ងៃជារៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង8ទៅម៉ោង9:00នាទីយប់អញ្ចឹងកម្មវិធីរបស់យើងសប្តាហ៍នេះក៏អត់ខុសជាមួយនឹងរាល់ដងដែរគឺយើងមានប្រធានបទមួយដែលយើងនិយាយអំពីទូនទីស្ត្រីចំពោះស្វាមីរបស់គាត់ក៏ដូចជាក្រុមគ្រួសារអញ្ចឹងប្រធានបទនេះឃើញថាវាមានសារៈសំខាន់សម្រាប់យើងទាំងអស់គ្នាជាសាសនិកឥស្លាមយុទ្ធអនុវត្តក៏ដូចជាចង់ដឹងថាតើអ្វីខ្លះដែលបង្ហាញអំពីសកម្មភាពស្ត្រីរបស់យើងស្របនឹងហ៊ូគុំអ៊ីស្លាមរបស់យើងក៏ដូចជាការព្រៀនបដៅរបស់រ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដូច្នេះកុំឲ្យខាតពេលវេលាយូរយប់នេះដូចដែលបានជូនដំណឹងហើយគឺយើងមានការចូលរួមពីអូស្តាតហ្គូសាលីសលេះរបស់យើងដែលគាត់បញ្ចប់ថ្នាក់បរិញ្ញាបត្រមកពីសកលវិទ្យាល័យម៉ាឌីណានៃប្រទេសអារ៉ាប៊ីសាអូឌីតអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងនឹងជួបអ៊ូស្តាតដូចតទៅនេះអស្សឡាមអ៊ីកុមវ៉ារ៉ាមតុលឡាសឡាមរ៉ាមតុលឡាតាឡាបារកាតាអាល់ហាំឌីលឡាអរគុណអ៊ូស្តាតសម្រាប់ការចូលរួមក្នុងកម្មវិធីនេះអញ្ចឹងជុំនេះដូចបានជម្រាបពីខាងដើមថាយើងមានប្រធានបទមួយពាក់ព័ន្ធជាមួយនឹងស្ត្រីអ៊ីស្លាមរបស់យើងតើតើតួនាទីរបស់គាត់ពីម៉េចជាមួយនឹងក្រុមគ្រួសារក៏ដូចជាស្វាមីរបស់គាត់អញ្ចឹងទួនអាចផ្ដើមជាដំណើររឿងក៏ដូចជាដើមរឿងនៃបញ្ហានោះតើតើស្ត្រីមានទួនាទីបែបណាសម្រាប់ក្រុមគ្រួសារក៏ដូចជាស្វាមីរបស់គាត់សូមជួយបិស្មិលឡាហ៍រ៉ាហ៍មានឺរ៉ាហ៊ីម
Alhamdulillah Rabbil Alamin Wassalatu wassalamu ala ashrafil anbiya wal mursalin Nabiyina wa habibina Mustafa sallallahu alaihi wa ala alihi wa sahbihi ajma'in Amma ba' Assalamualaikum warahmatullahi ta'ala wabarakatuh Alhamdulillah យើងដឹងហើយទាំងអស់គ្នាក្នុងនាមយើងជាអ្នកដែលមានជំនឿចំពោះអល់ឡោះស៊ុបហានវ៉ាតាឡាយើងដឹងថាភារកិច្ចរបស់យើងគឺមានរៀងរៀងខ្លួនអញ្ចឹងក្នុងប្រធានបទនេះខ្ញុំសូមលើកយកការសិក្សាគឺ3ចំណុចទី1គឺតួនាទីរបស់ស្ត្រីសម្រាប់គាត់ថាការគាត់មានលក្ខណៈស្មើគ្នាជាមួយនឹងបុរសនៅក្នុងសាសនាអ៊ីស្លាមដែរឬក៏អត់ហើយទី2តួនាទីរបស់គាត់ជាមួយនឹងគ្រួសាររបស់គាត់ថាគាត់ត្រូវមានតួនាទីអ្វីខ្លះដែលត្រូវធ្វើចំពោះគ្រួសាររបស់គាត់ពោលគឺប្តីរបស់គាត់ទី3គឺការតើតួនាទីរបស់គាត់ត្រូវមានអ្វីខ្លះសម្រាប់ក្រុមគ្រួសារកូនចៅរបស់គាត់អញ្ចឹងនេះគឺជាអ្វីដែលជាប្រធានបទដែលបានដាក់ជូនដើម្បីជាការដាស់តឿនរំលឹកដល់ពុទ្ធមួយអ៊ីស្លាមបងប្អូនទាំងអស់អញ្ចឹងយើងសង្កេតឃើញថាទី1គឺស្ត្រីថាតើគាត់មានភារកិច្ចដោយភារកិច្ចរបស់បុរសចំពោះមុខច្បាប់អល់ឡោះស៊ុបហានវ៉ាតាឡាដែរឬក៏អត់រឿងនេះគឺដូចគ្នាទាំងអស់ពីព្រោះថាគាត់ក៏ជាមក្លុករបស់អល់ឡោះមានន័យថាគឺគាត់ក៏ជាអ្នកដែលត្រូវមានតួនាទីបំពេញហើយសង្ឃឹមផលបុណ្យពីព្រះអល់ឡោះជាម្ចាស់ដូចគ្នាដូច្នេះគាត់ក៏ត្រូវមានតួនាទីទទួលខុសត្រូវមានតួនាទីជាអ្នកគ្រប់គ្រងហើយមានតួនាទីជាអ្នកដែលប្រឈមចំពោះមុខច្បាប់អល់ឡោះដូចគ្នាប្រសិនបើគាត់បានធ្វើខុសនឹងបទបញ្ជារបស់អល់ឡោះស៊ុបហានវ៉ាតាឡាយើងសង្កេតឃើញថាអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានជាច្រើនវគ្គខណ្ឌជុំវិញបញ្ហាភាពស្មើគ្នានៃទាំងបុរសទាំងស្ត្រីនៃខ្ញុំរបស់អល់ឡោះស៊ុបហានវ៉ាតាឡាដោយដែលអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងសូរ៉ាអានណះលីអាយ៉ាទី97ថាអូស៊ូប៊ីឡាហ៊ីមីនាសៃតានរ៉ាជីមបិស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមមិនអាមីលសាលីហាមមិនហ្សាការិនអូអ៊ុនសាوهو مؤمن فلنحيينه حياة طيبة ولنجزينهم بأحسن ما كانوا يعملون មានន័យថាបុគ្គលណាក៏ដោយដែលបានសាងអំពើល្អអំពើកុសលបរោះក្តីស្ត្រីក្តីហើយគាត់ជាអ្នកដែលមានជំនឿចំពោះអល់ឡោះស៊ុបហានវ៉ាតាឡាអល់ឡោះបានបន្ថែមថាយើងនឹងឲ្យគេរស់រៀនមានជីវិតនៅលើផែនដីនេះនៅសុភមង្គលមួយដ៏ល្អហើយយើងនឹងតបស្នងសងគុណដល់ពួកគេវិញនៅទង្វើដែលពួកគេបានសាងអំពើល្អនៅលោកីយ៍នេះអញ្ចឹងនៅក្នុងព្រះបន្ទូលរបស់អល់ឡោះជាម្ចាស់នេះបង្ហាញប្រាប់ថាទាំងបុរសទាំងស្ត្រីដែលធ្វើល្អគឺអល់ឡោះឲ្យល្អដូចគ្នាអញ្ចឹងមិនមានការបែងចែកថាល្អសម្រាប់តែមនុស្សប្រុសឬក៏ស្ត្រីមិនបានល្អនោះទេគឺក្នុងអាយត្តិនេះសំដៅទៅលើថាស្មើភាពគ្នាចំពោះមុខច្បាប់អល់ឡោះស៊ុបហានវ៉ាតាឡាអល់ឡោះក៏បានបញ្ជាក់នៅក្នុងសូរ៉ាអល់អះហ្សាបដែលមានបន្ទូលស្មើគ្នាទាំងអស់ដែលអល់ឡោះបានផ្ដើមនៅបន្ទូលរបស់ទ្រង់ថាអ៊ីនណាលមូស្លីមីណាវ៉ាលមូស្លីម៉ាទីវ៉ាលមូមីនីណាវ៉ាលមូមីណាទីវ៉ាលកានីទីណាវ៉ាលកានីតាតវ៉ាសសាឌីកីណាវ៉ាសសាឌីកាតវ៉ាសសាប៊ីរីណាវ៉ាសសាប៊ីរាតវ៉ាលខាស៊ីអ៊ីណាវ៉ាលខាស៊ីអាតវ៉ាលមូតសាឌីកីណាវ៉ាលមូតសាឌីកាតវ៉ាសសាអ៊ីមីណាវ៉ាសសាអ៊ីម៉ាតវ៉ាលហាហ្វីឌីណាហ្វូរូជហុមវ៉ាលហាហ្វីឌាតវ៉ាសហ្សាគីរីណាអល់ឡោះកាសីរាវ៉ាសហ្សាគីរាតអាដាល់ឡោះលហុមមាហ្វីរតវ៉អាជរានអាស៊ីមាចឹងមានន័យថាអល់ឡោះបានមានបន្ទូលថាពិតប្រកបណាស់អ្នកមូស្លីមប្រុសស្រីអ្នកមុមិនអ្នកមានជំនឿបរោះស្ត្រីនិងអ្នកដែលកោតប្រតិបត្តិចំពោះអល់ឡោះជាម្ចាស់ដោយការកោតខ្លាចចំពោះអល់ឡោះទាំងបរោះទាំងស្ត្រីហើយនិងអ្នកដែលសច្ចៈយុត្តិធម៌
ទាំងបរិះនិងស្ត្រីហើយនិងអ្នកដែលអត់ធ្មត់នៅអវ័យដែលគេបានប្រព្រឹត្តធ្វើចំពោះអល់ឡោះជាម្ចាស់ទាំងបរិះទាំងស្ត្រីហើយនិងអ្នកដែលកោតខ្លាចដោយអោនលំទោននៅអវ័យដែលអល់ឡោះបង្កប់ប្រើទាំងបរិះនិងស្ត្រីដូចគ្នាដែរគឺអ្នកដែលបរិច្ចាគទាំងបរិះនិងស្ត្រីនិងអ្នកដែលកាន់ដំណំបួសទាំងបរិះទាំងស្ត្រីហើយនិងអ្នកថែរក្សាកេរ្តិ៍ខ្មាស់របស់ពួកគេទាំងបរិះនិងស្ត្រីហើយនិងអ្នកដែលរកសោតធោរំលឹកអល់ឡោះហ៊ូស៊ុបហានវ៉ាតអាឡាជាម្ចាស់យ៉ាងច្រើនទាំងបរិះនិងស្ត្រីគឺអ្នកទាំងអស់នេះអល់ឡោះបានត្រៀមទុកសម្រាប់ពួកគាត់នៅការសន្តោសប្រណីហើយនឹងផលបុណ្យដ៏ធំធេងសម្រាប់ពួកគេនៅថ្ងៃបរលោកចឹងនៅក្នុងវគ្គជាខាងនេះគឺជាច្រើនចំណុចដែលអល់ឡោះជាម្ចាស់បានបង្ហាញនូវភាពស្មើគ្នារវាងបរិះស្ត្រីបរិះស្ត្រីនឹងស្មើគ្នាទាំងអស់មានន័យថាផលបុណ្យដែលពួកគេបានសាងគឺត្រូវតែទទួលបានពីអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាដោយគ្មាននរណាមួយខ្វះចន្លោះទេបរិះក្តីស្ត្រីក្តីគឺមានភាពស្មើគ្នាចំពោះមុខច្បាប់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាអល់ឡោះជាម្ចាស់ក៏បានបញ្ជាក់ផងដែរថាហ្វាម៉ៃយ៉ាមលមីសកលザរ៉ាទីនខៃរ៉ៃយ៉ារ៉ះវ៉ាម៉ៃយ៉ាមលមីសកលザរ៉ាទីនឆរ៉ៃយ៉ារ៉ះនៅក្នុងសូរ៉ាហ្សលហ្សលះអាយ៉ាទី8មានន័យថាបុគ្គលណាក៏ដោយដែលបានសាងអំពើល្អទោះបីជាវាតូចល្អិតក្រំប៉ិនក្របធូលីឬក៏ក្របអ្វីដែលតូចជាងនេះក៏ដោយគូគេនឹងបានឃើញនៅថ្ងៃបរលោកបាទហើយផ្ទុយទៅវិញបុគ្គលណាក៏ដោយដែលសាងអំពើបាបកម្មទោះបីវាតូចវាល្អិតយ៉ាងណាក៏ដោយនៅថ្ងៃបរលោកក៏គេនឹងបានឃើញដែរអញ្ចឹងនៅក្នុងបន្ទូលរបស់អល់ឡោះដែលនិយាយថាជនណាក៏ដោយបុគ្គលណាក៏ដោយគឺសំដៅទៅលើទាំងពីរភេទទាំងបុរសនិងស្ត្រីហើយយើងក៏ឃើញផងដែរថានៅក្នុងច្បាប់សាសនាឥស្លាមបុរសក្តីស្ត្រីក្តីដែលបានបំពេញទៅលើច្បាប់របស់អល់ឡោះជាម្ចាស់មានន័យថាលួចខ្លាយជាចោជាអីលួចរបស់គេនឹងគឺហុគមនៅក្នុងច្បាប់របស់អល់ឡោះជាម្ចាស់គឺអល់ឡោះបានប្រើស្មើគ្នាមានន័យថាស្ត្រីក៏ដោយខ្លាយជាចោលួចរបស់គេឬក៏បរិះក្តីខ្លាយជាចោលួចរបស់គេហើយមានភ័ស្តុតាងត្រឹមត្រូវក្នុងក្រឹតក្រមច្បាប់សាសនាឥស្លាមគឺទទួលទណ្ឌកម្មស្មើគ្នាទាំងអស់ដូចគ្នាដែរបរិះក្តីស្ត្រីក្តីដែលមានគ្រួសារហើយឬក៏អ្នកដែលនៅលីវប៉ុន្តែបែរទៅជាប្រព្រឹត្តសហាយស្មន់ខុសពីច្បាប់សាសនាឥស្លាមបង្កប់ប្រើទាំងបរិះនិងស្ត្រីក៏ត្រូវប្រឈមមុខស្មើគ្នាចំពោះមុខច្បាប់របស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡានៅពីយើងមូហាម៉ាត់សាឡាមក៏បានបញ្ជាក់អំពីភាពស្មើគ្នារវាងបរិះនិងស្ត្រីនេះនៅក្នុងប្រសាសន៍របស់លោកមួយថាអិនណាមានីសាអ៊ូសាកាអ៊ីគីររីយ៉ាលនៅក្នុងគីតាបអាប៊ូដាវូតមានន័យថាពិតប្រាកដណាស់ពពួកស្ត្រីទាំងអស់គឺវាស្មើគ្នាជាមួយនឹងបរិះភេទមានន័យថាកន្លែងនេះគឺសរុបសេចក្តីមកវិញថាអ្វីដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ជាច្រើនកន្លែងនៅក្នុងគម្ពីរអល់កុរអានហើយនឹងក្រិតក្រមផ្សេងៗដែលបង្ហាញអំពីភាពស្មើគ្នារវាងបរិះនិងស្ត្រីនេះគឺនៅក្នុងប្រសាសន៍របស់នប៊ីដែលបញ្ជាក់ជុំវិញនេះឯងថាបរិះនិងស្ត្រីគឺស្មើគ្នាកន្លែងនេះហើយដែលសេះបេនប៊ើសរ៉ហ៊ីមហុលឡោះលោកបានឆ្លើយប្រាប់គឺសាសនាវិទូអ៊ីស្លាមបានឆ្លើយប្រាប់ថាលើកលែងតែករណីមួយចំនួនដែលច្បាប់បង្ហាញថាបរិះនិងស្ត្រីមានលក្ខណៈខុសគ្នាអនុបានយើងអាចវាតម្លៃថាស្ត្រីនិងបរិះខុសគ្នាបានឧទាហរណ៍ក្នុងករណីទទួលមរតកស្ត្រីត្រូវទទួលបានតែពាក់កណ្ដាលរបស់បុរសទេបើសិនជាឋានៈស្មើគ្នាឧទាហរណ៍ពស់មួយបង្កើតដូចគ្នាពស់មួយប្រុសពស់មួយស្រីអញ្ចឹងពស់មួយប្រុសបាន1ពស់មួយស្រីបានតែពាក់កណ្ដាលទេពស់មួយប្រុសបាន2ចំណែកពស់មួយស្រីបានតែ1ចំណែកទេកូនប្រុសកូនស្រីក៏ដូចគ្នាដែរព្រោះនេះជាការកំណត់របស់អល់ឡោះហ៊ូស៊ុបហានម៉ាតាឡាដូចគ្នាដែរចំពោះបញ្ហាសាក់សីព
េលខ្លះស្ត្រីគឺគាត់បើសិនជាគាត់ពីរអ្នកធ្វើសាក់សីបានស្មើនឹងបរោះម្នាក់បានអញ្ចឹងចំណុចខ្លះដែលអល់ឡោះជាម្ចាស់បានលើកលែងករណីនេះព្រោះវាជារឿងដែលអល់ឡោះជាម្ចាស់ដឹងបំផុតអំពីភាពតម្រូវការនិងភាពពិតប្រាកដដែលអល់ឡោះជាម្ចាស់បង្កើតអញ្ចឹងអល់ឡោះកន្លែងខ្លះក៏បានកំណត់ថាពីរស្ត្រីបានស្មើនឹងបរោះម្នាក់ដូចជាបញ្ហាករណីសាក់សីនេះជាដើមអញ្ចឹងក្រៅពីនោះគឺលក្ខណៈគឺមានលក្ខណៈស្មើគ្នាទាំងអស់អញ្ចឹងនិយាយជារួមមកវិញថាស្ត្រីភេទនៅក្នុងសាសនាឥស្លាមគឺមានតួនាទីជាអ្នកដែលទទួលខុសត្រូវមុខច្បាប់ចំពោះអល់ឡោះដូចគ្នាអញ្ចឹងមិនអាចថាប្តីប្រដូលថាឥឡូវថាពីរអ្នកមានប្តីប្រពន្ធថាឥឡូវប្តីអ្នកទទួលខុសត្រូវបើជាប្រពន្ធមិនប្រតិបត្តិអ្វីដែលជាកាតព្វកិច្ចរបស់ខ្លួនគឺគាត់ត្រូវទទួលខុសត្រូវចំពោះមុខច្បាប់អល់ឡោះជាម្ចាស់យើងមើលជាក់ស្ដែងថាតើតួនាទីស្ត្រីនៅក្នុងកិច្ចប្រតិបត្តិច្បាប់របស់អល់ឡោះជាម្ចាស់ឬក៏ច្បាប់ផ្សេងផ្សេងចំពោះរបស់អល់ឡោះជាម្ចាស់មានសារៈសំខាន់ទេគឺមានសារៈសំខាន់ណាស់យើងមើលទៅលើអុមមហាទុលមុមីនមានន័យថាគ្រួសាររបស់នប៊ីយើងមូហាំម៉ាត់សាឡាមដែលអល់ឡោះជាម្ចាស់កំណត់ឲ្យលោកថាតើហុកុំឬច្បាប់ដែលយើងយកមកអនុវត្តសម្រាប់សាសនាអ៊ីស្លាមមានប្រមាណភាគរយដែលទទួលបានពីគ្រួសាររបស់នប៊ីគឺច្រើនណាស់អញ្ចឹងមានន័យថាការទទួលខុសត្រូវឬក៏ការរួមចំណែករបស់ពួកគាត់សម្រាប់ផ្សព្វផ្សាយទ្រទ្រង់សាសនាអ៊ីស្លាមនេះគឺជាការចាំបាច់គឺជាការចាំបាច់មែនទែនយើងមើលសុំបីតែស្ទីអេសាររ៉ាឌីយ៉ាឡោះអានហាគឺក្រន្តហាឌីសដែលទទួលបានស្ទីអេពីស្ទីអេសាររ៉ាឌីយ៉ាឡោះអានហាច្រើនណាស់ហើយដែលជាពិសេសគឺក្រិតក្រមដែលពាក់ព័ន្ធទៅនឹងស្ត្រីគ្រួសារប្តីប្រពន្ធឬក៏ហុគមដែលតាក់ទងស្ត្រីគឺមានតែយកពីស្ត្រីគ្នាឯងជាពិសេសគឺក្រុមគ្រួសាររបស់នប៊ីនេះឯងដែលអាចបកស្រាយពន្យល់បានច្បាស់អញ្ចឹងមានន័យថាកត្តាសំខាន់ណាស់សម្រាប់ស្ត្រីអ្នកមូស្លីមគឺត្រូវតែមានជំហរត្រូវតែរួមចំណែកក្នុងការតវ៉ាមានន័យថាផ្សព្វផ្សាយនៅរឿងពិតដោយអ្វីដែលជាគំរូរបស់ពួកយើងទាំងអស់គ្នាគឺក្រុមគ្រួសាររបស់នប៊ីយើងមូហាំម៉ាឌុនសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនេះឯងចំណុចទី2ភារកិច្ចរបស់ស្ត្រីថាតើគាត់ត្រូវធ្វើយ៉ាងម៉េចចំពោះប្តីរបស់គាត់ចំណុចទី1ដែលយើងលើកឡើងនេះជាលក្ខណៈទូទៅអំពីតួនាទីរបស់ស្ត្រីអញ្ចឹងកាលណាគាត់នៅម្នាក់ឯងគាត់គ្មានបន្ទុកប្តីទេមានន័យថាគាត់ត្រូវតែដើរតួនាទីសំខាន់ចំណុចទាំងអស់នេះដល់ទៅពេលដែលគាត់មានគ្រួសារគឺគាត់ត្រូវមានបន្ទុកមួយទៀតហើយអញ្ចឹងកាលណាគាត់មានបន្ទុកនេះគឺគាត់ត្រូវតែច្បាប់បានចងមានន័យថាបានដាក់ជាលក្ខណៈលក្ខខណ្ឌព្រោះកាលណាច្បាប់ដាក់លក្ខខណ្ឌមកលើគាត់ក៏មានអារម្មណ៍មួយថាដូចជាបន្ទុកធ្ងន់ពេកសម្រាប់ស្ត្រីណាធាតពិតយើងទាំងអស់គ្នាត្រូវទទួលស្គាល់ថាអ្វីដែលអល់ឡោះដាក់មកអ្វីដែលអល់ឡោះជ្រើសរើសឲ្យទូបីបរោះក្តីស្ត្រីក្តីគឺល្អទាំងអស់គ្មានអ្វីមួយដែលខ្វះចន្លោះទេប៉ុន្តែការយល់ឃើញរបស់យើងពេលខ្លះខួរក្បាលរបស់យើងយើងគិតថាវាមិនសមចេះវាមិនសមចុះប៉ុន្តែត្រូវទទួលស្គាល់ថាអ្វីដែលអល់ឡោះជាម្ចាស់ដាក់ឲ្យយើងទាំងបរោះជាប្តីឬក៏ស្ត្រីជាប្រពន្ធគឺសុទ្ធតែល្អទាំងអស់ព្រោះអល់ឡោះជាអ្នកបង្កើតអល់ឡោះដឹងណាស់អំពីលក្ខណៈរបស់មនុស្សប្រុសនិងអំពីលក្ខណៈរបស់មនុស្សស្រីជុំវិញបញ្ហាទំនាក់ទំនងប្តីប្រពន្ធនេះគឺសំខាន់ណាស់នៅក្នុងសាសនាអ៊ីស្លាមក៏ដូចជាសាសនាដទៃគឺមានការយកចិត្តទុកដាក់បំផុតហើយយើងក៏នឹងងាកបន្តិចថាមុននឹងដល់ការរៀបការម្នាក់ម្នាក់គឺសើបគ្នាសើបសួរចាស់ទុំសួរដេញដោលដើម្បីរកឲ្យល្អរកឲ្យត្រូវចិត្តរកឲ្យសមសួនហ្នឹងឯងដើម្បីអីដើម្បីសុភមង្គលអញ្ចឹងហើយបានជាច្បាប់សាសនាអ៊ីស្លាមថាបើសិនជាបានជារៀបការហើយតើបុរសត្រូវដឹងតួនាទីរបស់ខ្លួនអ្វីហើយស្ត្រីតែប្រពន្ធត្រូវដឹងតួនាទីអ្វីខ្លះអញ្ចឹងផ្ដើមចេញពីចំណុចនេះក៏យើងគួរតែងាកទៅរកចំណុចទី1ថាចំណេះដឹងគឺជាការងារមួយសំខាន់បំផុតឧទាហរណ៍ស្ត្រីម្នាក់គាត់មានអ៊ិលមូគាត់មានចំណេះដឹងពិតប្រាកដអំពីសាសនាអ៊ីស្លាមគាត់ដឹងតួនាទីរបស់គាត់ពិតប្រាកដគាត់បម្រើប្តីរបស់គាត់ឲ្យខុសពីច្បាប់ទេ
ណាអញ្ចឹងមានន័យថាវិលទៅរកលក្ខណៈនៃចំណេះដឹងគឺជាការចាំបាច់សម្រាប់ទាំងអស់គ្នាសម្រាប់ភារកិច្ចរបស់ប្រពន្ធដែលមានប្តីគឺទី1សំខាន់បំផុតដែលយើងដឹងទាំងអស់គ្នាគឺការតអត់ការគោរពប្តីប៉ុន្តែខ្ញុំសូមចូលរួមមតិចំពោះបញ្ហានេះថាតើការគោរពលក្ខខណ្ឌប៉ុន្មានដែលអ៊ីស្លាមតម្រូវឲ្យស្ត្រីជាប្រពន្ធគោរពម្នាក់ដើម្បីកុំយល់ថាឲ្យតែពាក្យថាគោរពទោះបីជារូបភាពណាក៏សិតតែគោរពដែរអានេះហើយដែលកំពុងតែមានការប្រើប្រាស់រូបភាពនៃការគោរពហើយវាទៅជាការគៀបសង្កត់ទៅលើស្ត្រីជាប្រពន្ធក៏មានដែរបាទអញ្ចឹងចំណុចនេះអល់ឡោះជាម្ចាស់បានបង្កើតមនុស្សដែលមានបរោះផងស្ត្រីផងហើយអល់ឡោះដឹងថាបរោះនេះគឺជាអ្នកដែលអល់ឡោះកំណត់ឲ្យគ្រប់គ្រងទៅលើស្ត្រីភេទព្រោះយើងដឹងទាំងអស់គ្នាថាបរោះជាអ្នកដែលមានកម្លាំងខ្លាំងជាងបរោះជាអ្នកដែលគេហៅថាគុណិតអវ័យអវ័យទាំងអស់គឺសិតតែអល់ឡោះដាក់មកដើម្បីជាលក្ខណៈគ្រប់គ្រងអញ្ចឹងបានជាអល់ឡោះឲ្យស្ត្រីនេះដែលជាប្រពន្ធគឺត្រូវតែតអាចគោរពប្តីរបស់គាត់ក្នុងការប្រើរបស់ប្តីប្រៃមានទូនាទីក្នុងការប្រើប្រពន្ធទៅលើផ្លូវត្រូវប្រៃក្នុងការមានទូនាទីក្នុងការគេហៅថាអីរំលឹកប្រពន្ធអំពីអ្វីដែលច្បាប់បង្កប់ប្រើហើយប្រៃមានទូនាទីជាអ្នកការពារអញ្ចឹងគុណបំណាច់ទាំងអស់នេះប្រពន្ធត្រូវតែមានការតអាចចំពោះប្តីព្រោះវាបានតម្លៃគេហៅថាបានផលទៅវិញទៅមកអញ្ចឹងណាអល់ឡោះសាជាម្ចាស់បានបញ្ជាក់នៅក្នុងកូរ៉ានថាបិស្មិលឡាហ៍រ៉ហ្មានឡាហ៊ីមអរ-រីជាលកវ៉ាមូនអាឡានីសាបិមាហ្វដលឡឡោះបាដហុមអាឡាបាوبما انفقوا من اموالهم نسر النساء ايتي 34មានន័យថាម៉េចអល់ឡោះស៊ុបហានតាឡាបានមានបន្ទូលថាពួកបរោះបរោះគឺជាអ្នកគ្រប់គ្រងមើលការខុសត្រូវទៅលើពពួកស្ត្រីដែលជាប្រពន្ធរបស់ខ្លួនពីព្រោះអល់ឡោះជាម្ចាស់បានបង្កើតមនុស្សមកនេះវាមានអ្នកខ្លះអល់ឡោះឲ្យមានឋានៈខ្ពង់ខ្ពស់ជាងអ្នកខ្លះនៅក្នុងរស់នៅការលើផែនដីនេះណាហើយ وبما انفقوا من اموالهمដោយសារតែបរោះនឹងគឺជាអ្នកដែលផ្គត់ផ្គង់ជីវភាពទៅលើប្រពន្ធកូនក្រុមគ្រួសារអញ្ចឹងតួនាទីឬក៏សារៈសំខាន់នៃការលះបង់កម្លាំងកាយរកស៊ីដើម្បីគ្រប់គ្រងស្ត្រីនេះហើយដែលធ្វើឲ្យអល់ឡោះជាម្ចាស់បានចាត់ទុកថាបរោះនេះគឺជាអ្នកគ្រប់គ្រងអញ្ចឹងស្ត្រីត្រូវតែមានតួនាទីជាអ្នកដែលបោះអាចប្តីរបស់លោករបស់ពួកនាងឯងយើងសង្កេតឃើញមួយទៀតផងដែរថាការតអាចនេះដែលឧឡាម៉ាបានបកស្រាយនៅក្នុងយត្តកូរ៉ានដែលនិយាយថាតើតអាចប្រពន្ធចំពោះប្តីតអាចអ្វីខ្លះគឺគាត់បានលើកឡើងថាទី1ស្ត្រីជាប្រពន្ធត្រូវធ្វើល្អចំពោះប្តីរបស់ខ្លួនទៅតាមអ្វីដែលអល់ឡោះបង្កប់ប្រើហើយធ្វើល្អចំពោះក្រុមគ្រួសាររបស់ប្តីហើយនឹងត្រូវថែរក្សាផ្ទះសម្បែងទ្រព្យសម្បត្តិកូនចៅរបស់ប្តីនេះជាបន្ទុករបស់ប្រពន្ធពីព្រោះយើងសង្កេតឃើញជាក់ស្ដែងថាភាគច្រើននៃស្ត្រីភេទនៅក្នុងសង្គមពេលបច្ចុប្បន្នក៏ដូចជាពីដើមមកនោះគឺសំដៅទៅលើថាមិនសូវមានការចេញទៅរកស៊ីឆ្ងាយឆ្ងាយដោយបរិបទភេទទេអញ្ចឹងគាត់ត្រូវការទទួលខុសត្រូវចំពោះបញ្ហានេះយើងសង្កេតឃើញថារូបភាពដែលថាចាត់ទុកថាជាការប៉ះអាចចំពោះប្តីនេះយើងមើលថាពាក្យថាតអាចចំពោះប្តីនៅពេលដែលប្តីអវត្តមានទី1ត្រូវថែរក្សាទ្រព្យសម្បត្តិរបស់ប្តីជាការចាំបាច់ពីព្រោះធម្មតាគ្រួសារពេលដែលម្នាក់អត់នៅដើម្បីទៅរកជីវភាពគ្រប់គ្រងគ្រួសារអញ្ចឹងអ្នកដែលនៅនេះជាអ្នកទទួលបន្ទុកអញ្ចឹងអ្នកដែលនៅនេះគឺជាជីវពន្ធនឹងឯងដែលជាអ្នកត្រូវគ្រប់គ្រងអញ្ចឹងទី1គឺទ្រព្យសម្បត្តិរបស់ប្រពន្ធអបប្តីរបស់ខ្លួនហើយទី2កតញ្ញុះរបស់ប្តីរបស់ខ្លួនអីហ៎ហើយទី3មិនត្រូវនាំរឿងណាដែលនាំឲ្យចូលផ្ទះនាំបង្កឲ្យភាពវឹកវរនៅពេលដែលប្តីវិលត្រឡប់មកពីការងារឬក៏ការប្រកបរបរផ្សេងផ្សេងនោះទេអ្វីដែលសាសនាអ៊ីស្លាមបានរំលឹកប្រាប់តាមរយៈរ៉ាសូលរបស់អល់ឡោះជាម្ចាស់គឺនប៊ីមូហាំម៉ាត់ជុំវិញបញ្ហាការប្រាស្រ័យ
ថវិការបស់ប្តីឬក៏សម្បត្តិរបស់ប្តីលុះត្រាតែមានការអនុញ្ញាតពីប្តីជាមុនសិនពីព្រោះបញ្ហាទាំងអស់នេះលក្ខខណ្ឌទាំងអស់នេះដើម្បីកុំឲ្យមានការប្រេះឆានឹងគ្នាព្រោះតាមរយៈនៃការលុយកាក់ឬក៏ការសម្បត្តិនេះឯងកាលណាយើងប្រើប្រាស់ដោយសេរីដោយមិនបានយល់ចិត្តគ្នានោះណានេះហើយជាមូលហេតុនៃការឆ្លោះទាស់តែងគ្នាមូលហេតុនៃការបែកបាក់គ្នាក៏ដោយសារបញ្ហានេះដែរអញ្ចឹងបានជានប៊ីយើងមូហាម៉ាត់សាឡាមលោកបានមានប្រសាសន៍តាមរយៈហាឌីសរបស់សាបាត់ម្នាក់ឈ្មោះអាប៊ីអ៊ូម៉ាម៉ះអាល់បាហ៊ីលីគាត់ថាខ្ញុំបានឮរ៉ាស៊ូលុលឡោះសាឡាមបានមានប្រសាសន៍ថាឡាទុនហ្វីកុលមរអតុសៃអានមីនបៃតិហ្សោជីហាអ៊ីឡាប៊ីអ៊ីស្នីហ្សោជីហាកីលាយារ៉ាស៊ូលុលឡោះវ៉ាលាតតាមកាលាហ្សាកាអហ្វដលូអំវ៉ាលីណានៅក្នុងគីតាបស៊ុនានទីរមីស៊ីមានន័យថាម៉េចនប៊ីបានមានបញ្ជាក់ថាបានមានប្រសាសន៍ថាស្ត្រីណាក៏ដោយមិនត្រូវចំណាយអ្វីមួយអំពីផ្ទះរបស់ប្តីនាងទេសម្បត្តិរបស់ប្តីណាលុះត្រាតែមានការអនុញ្ញាតពីប្តីនាងជាមុនសិនពេលនោះគេបានសួររ៉ាស៊ូលុលឡោះសាឡាមថាអោរ៉ាស៊ូលុលឡោះសូមបីតែចំណីអាហារក៏ត្រូវសូមអ៊ីសិនពីប្តីដែរឬនប៊ីថាអានោះហើយគឺជាទ្រព្យសម្បត្តិដ៏ល្អបំផុតរបស់ពួកយើងចឹងចំណុចនេះមិនមែនមានន័យថាច្បាប់តឹងតែងទេបើសិនតែយើងមើលតាមលក្ខណៈជាក់ស្ដែងណាតែធៀបពិតសូមឲ្យផ្ដាល់ដំណឹងបាទបើការផ្ដាល់ដំណឹងហើយខ្ញុំជឿជាក់ថាប្តីប្រពន្ធនេះគ្មានអីដែលត្រូវពោះអីថាជំទាស់នេះរឿងបញ្ហាធ្វើល្អនោះក៏ប៉ុន្តែគាត់ថាជូនដំណឹងហើយយោគយល់គ្នាហើយខាងប្តីក៏ត្រូវយោគយល់ប្រពន្ធប្រពន្ធខាងយោគប្តីប្តីដែរពេលខ្លះគឺថាកុំឲ្យមានការជពាក់ជពិននឹងគ្នាដោយសារការធ្វើអំពើល្អអញ្ចឹងកន្លែងនេះគឺប្រកាសជាមិនមានជំទាស់អីទេប៉ុន្តែគាត់ថាផ្ដាល់ដំណឹងឲ្យគ្នាគឺជាការមួយដែលល្អបំផុតព្រោះធម្មតាប្រភពនៃការបញ្ហាដោយសារតែបញ្ហាលុយកាក់នេះគឺជារឿងមួយធំផងដែរបាទនប៊ីយើងក៏បានមានប្រសាសន៍មួយទៀតផ្ទុយអំពីអត្ថន័យខាងលើថាអ៊ីザអំហ្វកតិលមរអតុមិនតាមីបៃតិហាហ្គៃរមុហ្វ្សីដះកានលហាអាជរុនប៊ីម៉ាអំហ្វកតវលីហ្សោជីហាអាជរុនម៉ាកាសាបាមានន័យថាស្ត្រីណាក៏ដោយដែលគាត់ចំណាយឬក៏គាត់ធ្វើការបរិច្ចាគអំពីចំណីអាហារនៃផ្ទះរបស់គាត់របស់ស្ត្រីហ្នឹងណាដោយមិនខ្ជិះខ្ជីទេណាគាត់ហុចនេះហុចនោះដើម្បីអ្នកជិតខាងគាត់ទូលាយគាត់ចិត្តទូលាយរបស់គាត់ចឹងនប៊ីបានបញ្ជាក់ថាស្ត្រីក៏គាត់បានទទួលផលបុណ្យទៅតាមអ្វីដែលគាត់បានបរិច្ចាគហើយសម្រាប់ប្តីរបស់គាត់ដែលប្រឹងប្រែងរកសម្បត្តិទាំងអស់នេះក៏បានចំណាយមួយផងដែរចឹងមានន័យថាជាការទូលំទូលាយសម្រាប់ប្តីប្រពន្ធក្នុងការរស់នៅជារួមជាមួយគ្នាក្នុងការចំណាយអ្វីផ្សេងផ្សេងគឺมันមានបញ្ហាកើតឡើងទេក្នុងចំណោមកិច្ចលក្ខខណ្ឌដែលស្ត្រីគួរធ្វើដើម្បីជាការគោរពប្រតិបត្តិចំពោះប្តីដែរនោះគឺมันគប្បីអនុញ្ញាតឲ្យមនុស្សណាហើយដែលប្តីមិនពេញចិត្តដោយសារមានបញ្ហាអ្វីខ្លះណាណាអញ្ចឹងលុះត្រាតែយើងសុំអ៊ីសិនសុំការអនុញ្ញាតពីប្តីដែរអញ្ចឹងកន្លែងនេះក៏ជាចំណុចមួយសំខាន់សម្រាប់យើងជាក្រុមគ្រួសារដែលជាពិសេសគឺស្ត្រីដែលជាប្រពន្ធថាយើងកុំចិត្តទូលាយថាឥឡូវគ្រួសារអត់នៅទេឬក៏មិនសុំការអនុញ្ញាតពីគ្រួសារទេឲ្យអ្នកផ្សេងចូលមកអញ្ចឹងវាអាចកើតឡើងជារូបភាពស្រួយដែលយើងគិតពេលខ្លះគិតអត់ដល់ទេណាអញ្ចឹងសាសនាអ៊ីស្លាមបើយើងគិតមើលឲ្យច្បាស់ទៅឃើញថាទប់ស្កាត់នៅអ្វីដែលកើតឡើងដោយសារប្រការមួយដែលយើងគិតមិនដល់អញ្ចឹងបើសិនជាយើងធ្វើតាមរូបភាពនេះមានន័យថាល្អមែនទែនព្រោះសាសនាអ៊ីស្លាមដូចនិយាយខាងដើមថាអ្វីដែលអល់ឡោះជ្រើសរើសឲ្យគឺពិតជាល្អទាំងអស់អញ្ចឹងបានជានប៊ីមានប្រសាសន៍ថាឡាយ៉ាហិលូលិលមរអតិអន្តស៊ូមាវ៉ាហ្សោជូហាសាហីឌុនអ៊ីឡាប៊ីអ៊ីស្នីហ៊ីវ៉ាឡាតាឌានហ្វីបៃតអ៊ីឡាប៊ីអ៊ីស្នីហ៊ីនៅក្នុងគីតាបប៊ូខារីរបស់មូស្លីមមានន័យថាម៉េចមានន័យថាមិនអនុញ្ញាតឲ្យស្ត្រីភេទដែលជាប្រពន្ធនេះបួសទេប្រសិនបើប្តីរបស់នាងនៅបួសនេះគឺម្ដៅទៅលើបួសសុណាត់ក្រៅពីបួសវយិប
ហើយក៏មិនអនុញ្ញាតឲ្យស្ត្រីនេះគាត់អនុញ្ញាតឲ្យអ្នកណាម្នាក់ចូលផ្ទះគាត់ដែរលើកលែងតែសុំអ៊ីសិនសុំការអនុញ្ញាតពីគ្រួសារជាមុនសិនអញ្ចឹងចង់សំដៅទៅលើជិះវៀងការកើតឡើងនៅប្រការអ្វីមួយអញ្ចឹងកាលណាប្តីដឹងរឿងប្រឹងអីវាអត់មានការអីមួយកើតឡើងទេអានេះគឺជាការមួយដែលពិសេសបំផុតសម្រាប់យើងទាំងអស់គ្នាក្នុងនាមជាងជាអ្នកដែលមានគ្រួសារជាអ្នកដែលមានបន្ទុកគឺយើងត្រូវតែគិតគូរបញ្ហាទាំងអស់នេះដើម្បីជៀសវាងភាពខុសឆ្គងកើតឡើងដូចគ្នាដែរគឺបញ្ហាការក្នុងលក្ខណ្ឌនៃការតអាត់ប្តីនេះគឺយើងត្រូវថែរក្សាផ្ទះរបស់ប្តីទ្រព្យសម្បត្តិរបស់ប្តីដោយដែលយើងនិយាយខាងដើមហ្នឹងណាព្រោះនប៊ីយើងបានមានប្រសាសន៍ថាវលមរអតុរ៉ាយាតុនអាឡាបៃតិបាលីហាវ៉ាវ៉ាឡាឌីហាវ៉ាហ៊ីយ៉ាមស្អ៊ូលាតុនអានហុំមុតតហ្វកុនអាឡៃមានន័យថាស្ត្រីភេទគឺជាអ្នកដែលគ្រប់គ្រងនិងជាអ្នកថែរក្សាហើយក៏ជាអ្នកដែលទទួលខុសត្រូវផ្ទះរបស់ប្តីនាងកូនចៅរបស់នាងផងដែរអញ្ចឹងនេះគឺជាប្រសាសន៍របស់នបីយើងមហាម៉ាសសឡាមជុំវិញបញ្ហាទាំងអស់នេះហើយយើងទាំងអស់គ្នាគួរតែចិត្តផ្ចង់ចំពោះបញ្ហាទាំងអស់ដើម្បីកុំឲ្យការឆ្គាំឆ្គងមួយកើតឡើងហើយវានាំឲ្យប្រេះឆានៅក្នុងក្រុមគ្រួសារដែលយើងទាំងអស់គ្នាគឺអត់មានអ្នកណាមួយចង់បានការបែកបាក់នៅក្នុងក្រុមគ្រួសារទេបាទចំណុចទី3ដែលខ្ញុំសូមចូលរួមរំលឹកខ្លួនឯងក៏ដូចជាពុកមួយស្លាមទាំងអស់ថាគឺជាទំនួលខុសត្រូវរបស់ស្ត្រីចំពោះក្រុមគ្រួសាររបស់គាត់ដែលជាពិសេសគឺកូនចៅរបស់គាត់ហ្នឹងឯងអញ្ចឹងចំពោះបញ្ហាទាំងអស់នេះយើងឃើញហើយថាម្ដាយគឺមានសារៈសំខាន់ណាស់នៅក្នុងក្រុមគ្រួសារសម្រាប់កែសម្រួលកូនចៅសម្រាប់គ្រប់គ្រងឬក៏កែលម្អក្រុមគ្រួសារមួយគឺម្ដាយនេះមានសារៈសំខាន់ណាស់អញ្ចឹងកាលគាត់មិនទាន់មានកូនតែខ្លាយជាប្រពន្ធគាត់គឺជាប្រពន្ធរបស់គេម្នាក់ប៉ុន្តែពេលដែលមានកូនគាត់នឹងខ្លាយទៅជាប្រពន្ធហើយជាកូនទៀតហើយជាម្ដាយរបស់គេទៀតអញ្ចឹងបន្ទុករបស់គាត់វាកើនឡើងប៉ុន្តែសួរថាការកើនឡើងនេះអល់ឡោះផ្ដល់ផលឲ្យគាត់តាមនឹងគឺឲ្យតែតាមនឹងឲ្យតែគាត់ប្រឹងប្រែងធ្វើទៅតាមអ្វីដែលជាបន្ទុករបស់គាត់នឹងឯងទី1កត្តាសំខាន់ដែលម្ដាយត្រូវធ្វើចំពោះកូនទី1គំរូគំរូល្អនៅក្នុងគ្រួសារព្រោះចំណុចនេះប្រសិនបើគំរូមិនល្អនៅក្នុងក្រុមគ្រួសារទេមានន័យថាកូនចៅគឺជាហាក់បីដូចជាកដាសសស្អាតមួយបាទដែលឃើញម្ដាយឃើញឪពុកធ្វើអ្វីមួយដែលមិនគប្បីក៏វាដិតដាមជាប់នឹងខួរក្បាលរបស់ក្មេងដែរបាទប៉ុន្តែប្រសិនបើយើងធ្វើនៅអ្វីដែលល្អគឺការដិតដាមនោះវាជាប់នៅល្អអញ្ចឹងហើយបានគេនិយាយថាគុណវាសតរវិយាបិលគុណវាសគឺត្រូវតែអប់រំកូនតាមរយៈគំរូល្អរបស់យើងសូម្បីតែកន្លែងខ្លះមិននិយាយទេប៉ុន្តែវាទៅជាមានឥទ្ធិពលជាងការនិយាយទេក៏មានដែរជាចំណុចទី1អញ្ចឹងខ្ញុំធ្លាប់ឃើញឯកសារមួយដែលក្មេងម្នាក់ក្នុងក្រុមគ្រួសារហ្នឹងរហូតដល់ឪពុកម្ដាយណាគាត់អត់ដែលដឹងថាកូនគាត់នេះចេះដល់ប៉ុណ្្នឹងទេក្មេងតែមកអាយុ3ឆ្នាំនិយាយបានគេថាមិនទាន់ច្បាស់ល្អទេបាទតែវាបែរទៅជាចាំកូរ៉ានយូសុអាម៉ាយើងណាអាយូសុចុងក្រោយអាយុ30ចុងក្រោយនេះណាច្រើនសរោះណាប៉ុនខ្លីខ្លីណាចាំអស់លីងហើយឪពុកអត់ដឹងថាកូននឹងចេះដល់ប៉ុណ្្នឹងទេរឿងនឹងវាមានថ្ងៃមួយស្រាប់ពីមានជីតារបស់ក្មេងនឹងមកលេងផ្ទះបាទដល់មកលេងនឹងចៅមកលេងមួយតាដល់តានឹងថាងចៅយកអេសូតវាក់ជាខាន់នេះមើលហើយបើពុកនឹងឆ្លើយថាងយ៉ាប៉ាកូនចៅនៅទូចណានៅអាយុតូចអត់តន់ចេះអីទេហើយដល់កូននឹងដល់ចៅអត់តាថាអញ្ចឹងកូនក៏គាត់កូននឹងក្មេងនឹងចៅរបស់គាត់សូតចប់សូតរហូតដល់ឪពុកភ្ញាក់ខ្លួនណាកូននឹងចេះពីណាមកដល់លទ្ធិពិតរបស់វារត់ទៅឃើញថាប្រពន្ធរបស់គាត់ហ្នឹងម្ដាយរបស់ក្មេងស្រីហ្នឹងណាកូនស្រីហ្នឹងគឺជាគ្រូបង្រៀនកូរ៉ានដល់តែអញ្ចឹងគាត់តែងតែយកកូនរបស់គាត់ទៅជាមួយបាទដល់កូនហ្នឹងវាទៅអង្គុយស្ដាប់ទេ
វាទៅអង្គុយធម្មតាចរិតក្មេងណាទៅលេងជាមួយម្ដាយវានៅតូចដល់អញ្ចឹងការចងចាំវាម្ដាយបង្រៀនគេតែកូននឹងថតបាត់បានអញ្ចឹងនេះជាគំរូមួយដ៏ល្អក្នុងនាមជាម្ដាយដែលយើងមានកូនមានចៅដូចគ្នាគឺមានម្ដាយគឺគំរូនេះល្អណាស់ដែលយើងត្រូវគប្បីធ្វើធ្វើឲ្យល្អហើយផ្ទុយទៅវិញកុំយកអាគំរូអាក្រក់ដើម្បីដាក់ចូលទៅក្នុងក្រុមគ្រួសារហើយឲ្យកូនយើងឃើញពេលខ្លះណាណាអាក្រក់អ្នកខ្លះក៏អញ្ចេះក៏ទម្លាប់កូនចៅណាគាត់បង្ហាត់ទេលេងដបងក្មេងនិយាយជាមិនបានជេអានេះមួយដល់ឬក៏ជេអានេះមួយដល់ដល់ជេផាច់អញជេមួយផាយដល់វាធំឡើងវាចេះយើងលំបាកអញ្ចឹងសុំកុំឲ្យមានអានឹងអីព្រោះវាមិនជាគំរូមួយល្អទេចំណុចទី2គឺការដែលយើងអប់រំកូនយើងសម្រាប់ទៅការធ្វើអ៊ីបាដាតចំពោះអល់ឡោះតាំងពីក្មេងមកព្រោះសាសនាអ៊ីស្លាមតម្រូវឲ្យយើងបង្ហាត់ពីក្មេងមកពិតមែនតែក្មេងអត់ទាន់ដល់អាយុគឺអត់ទាន់តម្រូវគេក៏ប៉ុន្តែយើងទាមទារឲ្យមានការបង្ហាត់ឧទាហរណ៍ពុកម្ដាយដែលមានចូលកម្មវិធីអីដែលតាក់ទងបញ្ហាសាសនាឬក៏អប់រំអីផ្សេងផ្សេងក៏បីយកកូនទៅជាមួយបើសិនជាមិនប៉ះពាល់ទេជាពិសេសឪពុកប្រសិនបើមកថ្វាយបង្គំសម្រាប់យ៉ាងគឺគាត់យកកូនគាត់មកជាមួយមកដើម្បីវាឃើញអញ្ចឹងការឃើញនឹងហើយគឺជាគេហៅថាបង្ហាត់ណាបង្ហាត់ហើយសាសនាអ៊ីស្លាមតម្រូវឲ្យបង្ហាត់នេះតាំងពីក្មេងឥឡូវយើងមើលជាក់ស្ដែងនៅវាបានមានប្រសាសន៍ថាមូរូអបណាអគុំបិសាឡាលីសាប៊ីនوضربهم على تركها لعشر وفرقوا بينهم في المضاجع នៅក្នុងគិតាបអ៊ីម៉ាមអាហ្មាត់បាទនិយាយថាចូលពួកអ្នកប្រើកូនចៅរបស់ពួកអ្នកឲ្យរៀនសម្បះយ៉ាងពេលណាវាអាយុ7ឆ្នាំហើយនឹងបង្ខំវាជាលក្ខណៈបង្ខិតបង្ខំបន្តិចនៅពេលណាដែលវាអាយុចូលដល់10ឆ្នាំហើយវាអត់ព្រមធ្វើបង្ខំបន្តិចទៅហើយនៅពេលដែលវាអាយុចូលដល់អាយុ10ឆ្នាំនេះចូលអ្នកទាំងអស់នេះបំបែកបន្ទប់ដេកឲ្យវាទៅឃើញទេអញ្ចឹងចំណុចនេះហើយចំណុចមួយដែលបង្ហាញប្រាប់ថាការអប់រំតាមរយៈគំរូតាមរយៈឲ្យធ្វើអ៊ីបាដាតនេះគឺផ្ដើមចេញពីចំណុចនេះគឺសាសនាអ៊ីស្លាមតម្រូវឲ្យស្ត្រីជាប្រពន្ធជាម្ដាយគឺយកចិត្តទុកដាក់បំផុតចំពោះបញ្ហាទាំងនេះដើម្បីជៀសវាងក្នុងការដែលវាធំឡើងអត់ដឹងតែខ្លួនទៅធ្វើអីបើអីណាហើយសូមបន្ថែមបន្តិចទៀតដោយសារពេលវេលាយើងនៅសល់ខ្លីគឺការអប់រំតាមរយៈចរិតលក្ខណៈចឹងការចរិតលក្ខណៈនេះគឺដូចជាអ្វីដែលយើងឃើញថាក្មេងជាកូនរបស់យើងមានកំហុសអីមួយចឹងអ្វីដែលមានកំហុសសូមកុំគ្រប់គ្រងតែយើងកែដូចជានបីយើងមហាម៉ាសសាឡាមលោកបានបង្រៀនក្មេងដែលជាគេហៅថាកូនប្រៃមុនណាដូចជាឈ្មោះអូម៉ាត់ بن ابي سلامه នេះគាត់បាននិយាយថាគុនទូហ្គូឡាមាន់ហ្វីហ៊ីជរីរ៉ាស៊ូលឡាហ៍សាឡាមហ្វកាលលីយ៉ាហ្គូឡាមសាមីលឡាហ៍វ៉កុលប៊ីយ៉ាមីនីកាវ៉កុលមីម៉ាយ៉ាលីកាអញ្ចឹងគាត់បាននិយាយថាអូម៉ាត់នេះគាត់បាននិយាយថានៅថ្ងៃមួយពេលដែលខ្ញុំនៅក្មេងហើយខ្ញុំនៅជាមួយនឹងរ៉ាស៊ូលឡោះសាឡាមរ៉ាស៊ូលឡោះលោកយកម្ដាយរបស់គាត់ហើយអញ្ចឹងកូនទាំងអស់ហ្នឹងជាខ្លាចស្ថិតនៅក្នុងចង្កោមការគ្រប់គ្រងរ៉ាស៊ូលពេលហ្នឹងនបីយើងបាននិយាយមកកាន់គាត់គាត់ថាកាលគាត់នៅក្មេងណានិយាយថាឲ្យក្មេងប្រុសចូលអ្នកសូត្រប៊ីស្មីឡាហើយចូលអ្នកទទួលទានដោយប្រើដៃស្ដាំហើយចូលអ្នកទទួលទាននៅអាហារដែលចិត្តខាងមុខយើងកុំបោះចំហៀនទៅឆ្ងាយលូកដៃទៅឆ្ងាយពេកឃើញនេះគឺជាចរិតនៃការណែនាំនៅពេលណាដែលឃើញក្មេងខុសជាកូនជាប្អូនជាក្មួយរបស់យើងនៅក្រៅមកទុកនេះយើងមានការណែនាំប្រឹងឯងអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំសូមចូលរួមប៉ុណ្ណេះដើម្បីទុកថាខ្លីលោកមានអីសំណួរអត់ទេសិនអល់ហាំឌូលាអរគុណច្រើនឧស្សាហ៍សម្រាប់ការបកស្រាយយ៉ាងក្បោះក្បាយទៅលើប្រធានបទទូនីតិស្ត្រីរបស់យើងសម្រាប់ស្វាមីរបស់គាត់ក៏ដូចជាក្រុមគ្រួសាររបស់គាត់ទាំងមូលប្រិមត្តទស្សនិកជនអងអងមីមីបងប្អូនយុវជនទាំងអស់ដែលកំពុងតាមដានការផ្សាយផ្ទាល់របស់យើងក្នុងកម្មវិធីនេះអាច
សួរនៅសំណួរខ្លះខ្លះដែលពាក់ព័ន្ធជាមួយនឹងប្រធានបទបើសិនជាបងប្អូនកូនក្មួយឬក៏មីមីអងអងនៅមានចម្ងល់មិនទល់សង្ស័យត្រង់ចំណុចណាមួយអាចដាក់ជាសំណួរក្នុង comment ដើម្បីខាងក្រុមការងាររបស់ខ្ញុំនឹងស្រង់យកសំណួរពាក់ព័ន្ធដើម្បីដាក់ជូនស្ទើតក្នុងការបកស្រាយហើយសូមជម្រាបថាកម្មវិធីរបស់យើងមិនមែនជា fatwa ដាច់ខាតដែលយើងត្រូវយកតាមទេគ្រាន់តែជាមួយផ្នែកនៃការចែករំលែកអំពីសាសនាអ៊ីស្លាមហើយក្រៅពីនោះអាចយកទៅផ្ទៀងផ្ទាត់បន្ថែមនៅអ្វីដែលឧស្តាតបានបកស្រាយពីកម្មវិធីដូច្នេះបើសិនជាមានសំណួរយើងអាចដាក់ជាបន្តបន្ទាប់បាននៅក្នុង comment របស់យើងនេះឧស្តាតពាក់ព័ន្ធជាមួយនឹងអ្វីដែលឧស្តាតបានលើកឡើងខ្ញុំឃើញគាត់សម្គាល់ឃើញថាមាន3ចំណុចដែលល្អជាមួយនឹងទូរនីតិរបស់ស្ត្រីគឺឃើញថាមាន3ផ្នែកដែលឧស្តាតបានព្យាយាមហែកវាញែកវាច្បាស់លាស់គឺមានថាមានន័យថាទីមួយស្ត្រីមានទូរនីតិសម្រាប់ខ្លួនឯងគាត់នៅក្នុងការធ្វើអ៊ីបាដាតទៅកាន់អល់ឡោះមានន័យថាគឺស្មើគ្នាសម្រាប់ជាមួយនឹងបុរសមានន័យថាបុរសធ្វើអីបានគឺស្ត្រីធ្វើនឹងបានទី2គឺពាក់ព័ន្ធជាមួយនឹងកតាបកិច្ចស្វាមីរបស់គាត់ផ្ទាល់គាត់ត្រូវការតអត់ចុងចំណុចនេះគឺពាក្យថាតអត់ស្វាមីមិញក៏បាក់អូស្តាតបានបង្ហើបច្រើនមកដែរប៉ុន្តែខ្ញុំជឿថាទស្សនវិជ្ជាជនក៏ពិតជាឆ្ងល់ហើយពាក់ព័ន្ធចំណុចនេះច្រើនហើយក៏រឿងរ៉ាវនេះក៏វាច្រើននៅក្នុងសង្គមបច្ចុប្បន្នរបស់យើងចង់ដឹងកន្លែងនេះបន្តិចអូស្តាតថាតើការតអត់ប្តីកន្លែងនេះវាជាកតាបកិច្ចឬអត់ទី1ទី2បើសិនជាកតាបកិច្ចតើហុកុមអ៊ីស្លាមរបស់យើងមានការបែងចែកទេរវាងការតអត់ប្តីដែលល្អនិងប្តីដែលមិនល្អមានន័យថាប្តីល្អគឺមានន័យថាគាត់បំពេញបានលក្ខខណ្ឌឥស្លាមរបស់យើងហើយប្តីមិនល្អតើកតាបកិច្ចយើងត្រូវធ្វើតាមគាត់ដែរឬក៏យ៉ាងណានៅពេលដែលគាត់ប្រើយើងអីមួយដែលវាខុសឆ្គងចុះសុំឧស្តាតបញ្ជាក់កន្លែងនេះបន្តិចអរិលឡាជុំវិញបញ្ហានេះយើងមើលហាឌីសរបស់រ៉ាស៊ូលឡោះសាឡាមបានបញ្ជាក់ប្រាប់យើងទាំងអស់គ្នាថាអិនណាមតតអតុហ្វិលម៉ារូហ្មានន័យថាពិតប្រាកដណាស់ការតអាត់ប្តីនេះឬក៏ការតអាត់ទូទៅនេះណាគឺប្រសិនបើការតអាត់ណាលើផ្លូវត្រូវអញ្ចឹងមានន័យថាប្រសិនបើបុគ្គលម្នាក់ជាប្តីក្តីឬក៏ជាអ្នកដែលមានទូននីតិខ្ពស់យើងក្តីដែលគាត់ត្រូវប្រើយើងលើផ្លូវខុសសាសនាអ៊ីស្លាមអត់ហើយអត់អត់តអាចទេពីព្រោះយើងតអាចតែលើផ្លូវត្រូវប្រសិនបើការតអាចការគោរពប្រតិបត្តិតាមនេះអាខុសក៏ត្រូវតែប្រតិបត្តិតាមអាត្រូវក៏ប្រតិបត្តិតាមវាអត់មានន័យអីទេវាអត់មានអីទេហើយនបីយើងក៏បានបញ្ជាក់ព្រមដែរច្បាស់ថាលើតអាចតលីមកលូកិនហ្វីម៉ាក់ស៊ីយ៉ាតិលាមានន័យថាមិនចាត់ទុកថាជាការតអាចគោរពតាមទេប្រសិនបើការគោរពតាមមកខ្លុកការមនុស្សទូទៅឬក៏អ្វីមួយវានាំឲ្យប្រះចាក់ឬក៏ក្បត់នឹងអល់ឡោះអាចជាម្ចាស់ដាច់ខាតកើតបានទេចំណុចនេះដូចដែលបងបានលើកឡើងថាសង្គមរបស់យើងអ្នកខ្លះក៏គាត់ប្រើពាក្យថាកោអត់នេះទៅលើប្រពន្ធហើយបែរទៅជាខ្លួនឯងធ្វើខុសអញ្ចឹងរាល់ប្តីទាំងឡាយជាបរិសុទ្ធភេទទីប្តីនេះប្រសិនបើយើងធ្វើខុសនៅអ្វីដែលឥស្លាមបង្កប់ប្រើការបញ្ជាឲ្យប្រពន្ធរបស់យើងកោអត់នេះគឺខុសហើយគឺខុសហើយហើយប្រពន្ធក៏មិនតម្រូវឲ្យតអាចតាមដែរឥឡូវឧទាហរណ៍អ្នកខ្លះរហូតដល់យើងមិនគួរឧទាហរណ៍ទេសម្រាប់អ្នកកាន់សាសនាឥស្លាមគាត់បែរទៅជាប្រើគ្រឿងសង្វឹងឧទាហរណ៍អញ្ចឹងចុះណាដែលយើងក៏ជាឧទាហរណ៍ទេអញ្ចឹងបើគាត់ប្រើគ្រឿងសង្វឹងហើយក៏ប្រើប្រពន្ធគាត់ថាទៅទិញឲ្យគាត់បើមិនចឹងឯងគាត់ត្រូវធ្វើអញ្ចឹងធ្វើចុះហើយណាអានឹងមិនមែនជាហៅថាតអាចទេតែផ្ទុយទៅវិញបើស្ត្រីជាប្រពន្ធនឹងត្រូវធ្វើទៅចូលរួមទៅទិញឲ្យឬក៏ទៅយកទៅប្រើប្រាស់លុយដើម្បីទិញគ្រឿងសង្វឹងនឹងមកឲ្យប្តីផ្គប់ចិត្តប្តីណាចូលរួមចំណែកក្នុងការសាងបាបកម្មមួយដែរព្រោះអល់ឡោះបានបញ្ជាក់ថាវ៉ាឡាតាអាវ៉ានូអ៊ីលអាលអ៊ីស្មីវ៉ាល់អ៊ុនវ៉ានអ្នកកុំជួយនេះលើផ្លូវណាដែលនាំឲ្យ
មានបាបកម្មនិងផ្លូវណាហើយដែលនាំឲ្យខ្លាចជាសត្រូវនឹងអល់ឡោះជាម្ចាស់ព្រោះគ្រឿងសង្វឹងដែលនាំឲ្យសង្វឹងគឺនាំឲ្យជាប្រការមួយឬក៏ជារបស់មួយដែលអល់ឡោះជាម្ចាស់ហាមឃាត់នៅក្នុងសាសនាអ៊ីស្លាមហាមឃាត់ដាច់ខាតមកព្រោះវានាំឲ្យប្រេះស្រានៅក្នុងគ្រួសារឬក៏បាត់បង់នៅការចងចាំផ្សេងផ្សេងព្រោះយើងដឹងហើយវាធ្វើឲ្យយើងបាត់កលបាត់បញ្ញានោះណាគ្រឿងសង្វឹងអត់ញ៉ៃអញ្ចឹងលក្ខខណ្ឌជារួមមកវិញថាការតអត់នេះវាតល់តែយើងប្រើទៅលើផ្លូវត្រូវណាដែលអ៊ីស្លាមបង្កប្រើប្រសិនបើយើងប្រើទៅលើផ្លូវខុសព្រោះមិនអាចយកទួលនីតិជាប្តីទៅធ្វើអញ្ចឹងបាននោះទេបាទអរគុណចាស់អូស្តាតអូស្តាតចង់បន្ថែមបន្តិចទៀតពាក់ព័ន្ធជាមួយនឹងចំណុចនឹងដដែលឥឡូវឧទាហរណ៍ថាដូចអ្វីដូចស្តាតបានទឹកឡើងអញ្ចឹងមានន័យថានៅពេលណាដែលតែប្តីគាត់ប្រើទៅលើប្រការខុសអញ្ចឹងយើងមិនអាចទៅអត់បានទេក្នុងនាមជាប្រពន្ធឬគឺជាភរិយារបស់គាត់បាទអញ្ចឹងក្នុងលក្ខខណ្ឌបែបហ្នឹងឧទាហរណ៍ថាប្តីគឺជាតំណាងគេហៅថាតំណាងនិយាយតាមបែបគាត់ថាមេគ្រួសារជាអះលីគ្រួសារអញ្ចឹងនៅពេលគាត់អនុវត្តខុសហើយគាត់បញ្ជាទៅលើប្រពន្ធរបស់គាត់នៅក្នុងប្រការខុសឥឡូវឧមាថាស្ត្រីមូស្លីមាគាត់យល់ពីបញ្ហាហ្នឹងតើគួរទួនផ្ដល់ជាទស្សនៈទានបែបណានៅពេលគាត់ទួននីតិគាត់ជាស្ត្រីបែបហ្នឹងហើយទទួលបានការបញ្ជាបែបហ្នឹងពីប្តីតើគួរទៅធ្វើបៀបណាក្នុងលក្ខខណ្ឌបែបហ្នឹងតាមពិតអានេះអ្វីដែលជាការល្អព្រោះយើងនៅតាមតំបន់នីមួយៗយើងគ្រួសារយើងមានប្តីប្រពន្ធមែនទេប៉ុន្តែយើងក៏នៅក្នុងចង្កោមនៅក្នុងវិលាយះនៅក្នុងភូមិស្រុកដែលមានថ្នាក់ដឹកនាំអញ្ចឹងប្រសិនបើជួបនៅបញ្ហាទាំងអស់នេះហើយយើងដោះស្រាយប្រិយពុនយើងមិនបានទេយើងត្រូវជួនដំណឹងទៅថ្នាក់ដឹកនាំដែលគាត់មានសិទ្ធគាត់មានសិទ្ធអំណាចក្នុងការផ្ដល់ដំបូន្មានគេរំលឹកម្ដងពីរដងបីដងទៅដើម្បីកុំឲ្យគាត់ប្រព្រឹត្តអញ្ចឹងអញ្ចឹងកាលណាស្ត្រីដែលជាប្រពន្ធយើងគិតមើលប្រសិនបើយើងនៅសំងំណែនៅសំងំចូលរួមក្នុងការដល់ខាខ្លាចប្តីពេកហើយអញ្ចឹងណាឬក៏ខ្លាចបែកបាក់ពេកប៉ុន្តែយើងសំងំសាងបាបកម្មមិនល្អទេព្រោះថាយើងប្រាប់ថ្នាក់ដឹកនាំដូចជាហកឹមជាថ្នាក់ដឹកនាំឬក៏យើងមានរហូតដល់គេហៅថាថ្នាក់អ៊ីម៉ាំណាអ៊ីម៉ាំខេតមកអីយើងអាចជូនដំណឹងក្នុងគាត់ដើម្បីអីដើម្បីឲ្យគាត់មកណែនាំជួនកាលថ្នាក់លើគាត់មានសិទ្ធអញ្ចឹងពួកអានឹងច្បាប់ទៅធ្វើយ៉ាងឯងមិនអាចថាយើងនៅសំងំនៅធ្វើអំពើម៉ាស៊ីនមួយគឺដាច់ខាតអត់បានទេឥឡូវយើងមើលជាក់ស្ដែងអាប៊ូសូហ្វយ៉ានប្រពន្ធរបស់គាត់អាប៊ូសូហ្វយ៉ានជាបុគ្គលដែលកំណាញ់បាទឃើញទេប្រពន្ធរបស់គាត់ហ្នឹងគាត់ឲ្យលុយកាក់ប្រពន្ធរបស់គាត់ដើម្បីចាយគ្រប់គ្រងគ្រួសារប៉ុន្តែចាយវាអត់គ្រប់បាទដល់ចឹងស្ត្រីជាប្រពន្ធមកសួរនប៊ីថាយ៉ារ៉ាស៊ូលឡោះឥឡូវអាប៊ូសូហ្វយ៉ាននេះគឺគាត់កំណាញ់បាទឥឡូវលុយកាក់របស់គាត់ហ្នឹងគាត់ឲ្យមកខ្ញុំចាយគ្រប់ខ្ញុំទៅយកលោកយកលុយរបស់គាត់ថាគេមហាថាលួចហ្នឹងណាទៅយកដល់មិនឲ្យដឹងយកដល់មិនឲ្យដឹងបាទតាខុសដែរអត់នប៊ីថាឲ្យយកចោះមកគ្រប់សម្រាប់ខ្លួនឯងនិងកូនចៅរបស់ឯងឃើញទេអញ្ចឹងមាននេះជាដំណោះស្រាយកុំនៅស្ងៀមអសោះកុំនៅស្ងៀមយើងទៅជួបថ្នាក់ដឹកនាំដើម្បីយកដំណោះស្រាយព្រោះអានេះទីមួយយើងចូលរួមកែសម្រួលចរិតប្តីរបស់ខ្លួនផងឃើញទេកាលណាយើងនៅថាំងនៅទៅសម្រួលតាមគាត់គាត់ថាអ្វីខុសហើយយើងនៅទៅសម្រួលគ្មានដំណោះស្រាយទេមានតែគាត់ចាត់ទុកតែខ្លួនគាត់ត្រូវតែយើងវាជាចំណែកមួយអញ្ចឹងសូមឲ្យពលមួយអ៊ីស្លាមក្នុងនាមយើងជាស្ត្រីភេទហើយជាប្រពន្ធនេះលិនជឿជាក់ថាប្រកាសជាគ្រួសារខ្លះវាជួបបញ្ហានេះហើយអញ្ចឹងសូមចិត្តថាដោះស្រាយដោយមានថ្នាក់ដឹកនាំរបស់យើងចូលរួមទៅប្រាប់គាត់ដើម្បីឲ្យគាត់ជួយការណែនាំព្រោះគាត់មានសិទ្ធិក្នុងការណែនាំណាមានសិទ្ធិក្នុងការណែនាំអាល់ហាំឌុលឡាអរគុណសាអូសាទពាក់ព័ន្ធជាមួយនឹងប្រធានបទរបស់យើងមានន័យថាទូនីតិមុននឹងឈានទៅដល់សំណួរប្រិយមិត្តក៏គាត់ចាប់ផ្ដើមសួរមកបដាឲ្យដែរពាក់ព័ន្ធជាមួយនឹងទួលនីតិរបស់ស្ត្រីឥឡូវយើងនិយាយមួយផ្នែកទៀតទៅដល់ការងារប្រកបរបរអាជីវកម្មទៅវិញអញ្ចឹងការប្រកបរបរអាជីវកម្មចាត់ទុកថាជាកាតព្វកិច្ចស្ត្រីដែរមួយចំណែកឬក៏ចំណែកស្មើគ្នាឬក៏ជាចំណែករបស់ស្វាមីទី1ទី2បើសិនជាស្ត្រីគាត់ឥឡូវនេះក្នុងសង្គមបច្ចុប្បន្នយើងឃើញថាស្ត្រីមួយចំនួនគាត់ប្រកែក្នុងការរស់ស៊ីប្រកបមុខរបរជាងបរិសុទ្ធទៅផងបើតាមការពិតទៅណាអូសិនមួយចំនួននោះ
ចង់ចង់សួរថាតើហូកុំអ៊ីស្លាមរបស់យើងពាក់ព័ន្ធជាមួយនឹងកាតព្វកិច្ចបង្ការរុស្ស៊ីមានទេនៅចំណែកស្ត្រីទី1ទី2តើតើបើសិនជាគាត់រោតើហូកុំខុសឬអត់យ៉ាងណាដែរសតបាទចំណុចបាទតើទៅនឹងបញ្ហាប្រៃប្រពន្ធធម្មតាយើងវិលទៅខាងដើមមិញថាមុននឹងរៀបការធម្មតាបន្ទុកនៃការគ្រប់គ្រងក្រុមគ្រួសារប្រពន្ធកូនគឺជាបន្ទុករបស់ប្តីរបស់ប្តីណាប៉ុន្តែក្នុងករណីប្រពន្ធគាត់គាត់ថាធម្មតាការរោស៊ីរបស់គាត់ពេលខ្លះគាត់ចង់បានចំណូលរបស់គាត់លើសពីអ្វីដែលដែលប្តីរបស់គាត់គ្រប់គ្រងគឺចង់បានយល់ពីលក្ខណៈរបស់មនុស្សគឺចេះចង់បានអញ្ចឹងណាមួយទៀតអាចថាជួនកាលប្តីរបស់គាត់ក៏ប្រឹងរស់ហើយក៏មិនទៀមទីឲ្យប្រពន្ធជួយទេក៏ប៉ុន្តែយើងមើលទៅជីវភាពរបស់គាត់ឬក៏គាត់មើលទៅជីវភាពថាប្រយ័ត្នអញ្ចឹងយាយកូនក៏ច្រើនទៅច្រើនសាលាបងនេះបែបអញ្ចឹងគាត់មនុស្សជាដែរគាត់ជួយរកច្បាប់អត់ហាមទេបាទប៉ុន្តែត្រូវមានលក្ខខណ្ឌផងថាការដែលគាត់ទៅរកនឹងគាត់ត្រូវសំលៀកបំពាក់យ៉ាងម៉េចអីមិនហើយលក្ខណៈនៃការរស់ស៊ីនឹងស្មោះត្រង់យ៉ាងម៉េចអីមិនគឺច្បាប់សាសនាអ៊ីស្លាមមានកំណត់បើត្រង់ហាមហ្នឹងកុំឲ្យទៅអង្គុយលក់ដូរអត់មានទេអត់មានអ្វីមួយដែលហាមទេបើសិនជាពួកគ្រួសារខ្លះដោយបងយើងឡើងអាមិញថាឥឡូវអ្នកខ្លះគឺគ្រួសារក៏រៀបការមួយគ្នាវាអវយវ័យធម្មតាដល់ពេលខ្លះអ្នកខ្លះឈឺដល់ឈឺទៅឥឡូវបើយើងអង្គុយរងចាំនឹងឲ្យប្តីគ្រប់គ្រងបានណាបើមិនគាត់ឈឺហ្នឹងអញ្ចឹងប្រពន្ធពេលខ្លះមនុស្សជាឋានៈដែលយើងគួរសរសើរស្ត្រីមូស្លីមខ្លះណាគាត់លះបង់មើលកូនផងមើលប្តីផងហើយរហូតដល់ទៅរស់ស៊ីទៀតឆ្លៀតទៅរស់ស៊ីទៀតអាហ្នឹងអញ្ចឹងច្បាប់សាសនាអ៊ីស្លាមបានហាមតែហាមត្រង់ថាបំពេញនឹងច្បាប់ឧទាហរណ៍ទៅរស់ស៊ីតែគាត់គិតផ្សេងសំលៀកបំពាក់គាត់អត់សមរម្យឃើញទេហើយពាក្យសម្ដីដែលគាត់និយាយជាមួយនេះភៀវមិនត្រឹមតែនិយាយទៅលក់ឯណាវាទៅនិយាយរឿងផ្សេងអានេះគឺខុសហើយហើយអញ្ចឹងបានយើងវិលមិញថាប្រសិនបើស្ត្រីជាអ្នកដែលដឹងច្បាប់របស់គាត់គាត់នឹងមិនបញ្ឈានហួសពីកម្រិតដែលគាត់លក់ដូរនោះទេអញ្ចឹងច្បាប់អត់មានអីមានអីត្រហាមទេយើងអាចចូលរួមទាំងអស់គ្នាពួកយើងចូលរួមសម្រាប់ខ្លួនឯងហើយនឹងសម្រាប់ក្រុមគ្រួសារផងដែររហូតដល់ជនជាតិមួយចំនួនដែលយើងគិតថាជាអ្នកមូស្លីមប៉ុន្តែមិនប្រទេសយើងណាប្រទេសវិធូទាចុះគាត់មានគ្រប់គ្រាន់ហើយសម្រាប់គាត់ប៉ុន្តែដល់ពេលលុយគាត់សល់ច្រើនអ្នកខ្លះគាត់ចូលហ៊ុនជាមួយប្តីរបស់គាត់បាទអញ្ចឹងដល់បានចំណែកមកអាចចំណែកប្តីអញ្ចឹងជារឿងមួយផ្សេងអាចចំណែកចំណេញពីចំនួនរបស់គាត់ជារឿងមួយផ្សេងទៀតប៉ុន្តែគាត់ថាអ្នកខ្លះចូលរួមជាមួយប្តីប៉ុន្តែមិនទៅអង្គុយលក់នៅហាងអីនេះទេប៉ុន្តែក៏មានស្ត្រីខ្លះគាត់ទៅលក់ផងដូចនិយាយខាងដើមនេះគឺលក្ខណៈអ៊ីស្លាមត្រូវរក្សាឲ្យបានអានឹងគឺធ្វើចុះអត់មានអីខុសទេពីព្រោះយើងគេហៅថាការធ្វើជំនួយនេះអល់ឡោះមិនកំណត់ហ្នឹងឲ្យតែបរិសុទ្ធធ្វើទេគឺទាំងអស់គ្នាពួកអ្នកអ្នកអ្នកត្រូវការរស់រីស្គីរស់លៀបសក្ការៈដើម្បីខ្លួនឯងដើម្បីក្រុមគ្រួសារដើម្បីកូនចៅរបស់ខ្លួនណាពួកអ្នកខ្លះយើងមើលជាក់ស្ដែងទៅពេលខ្លះប្តីរបស់គាត់ស្លាប់ទៅគាត់អត់មានទីពឹងទេណារហូតដល់គាត់ប្រឹងប្រែងខ្លួនឯងហើយទេនបីបញ្ជាក់ថាបើសិនជាអ្នកណាហើយដែលគាត់អត់សុខចិត្តអត់យកប្តីទៀតទេគាត់សុខចិត្តនៅជាមួយកូនចៅរបស់គាត់ហើយគាត់រស់ស៊ីដើម្បីយ៉ាងការរបស់គាត់កូនបើថាមាន3នាក់ណាពេលខ្លះហើយទេនឹងដូចបញ្ជាក់ប្រាប់ថារហូតគាត់ជាមូលហេតុនឹងអាចគាត់បានចូលសុរគររបស់លោកជាម្ចាស់ដែរឃើញទេគាត់លះបង់ដើម្បីថែរក្សាកូនកំព្រាដែលជាកូនរបស់គាត់ឬក្មួយរបស់គាត់នេះគាត់សុខចិត្តយកគ្រួសារទៀតទេរស់ស៊ីដើម្បីអញ្ចឹងអញ្ចឹងមានន័យថាចូលរួមចំណាយទាំងអស់គ្នាអត់ខុសទេអត់ខុសទេអរគុណពាក់ព័ន្ធជាមួយនឹងការងាររុស្ស៊ីមិញមានន័យថាបើតាមអ៊ូស្តាតបានលើកឡើងមានន័យថាវាជាកាតព្វកិច្ចរួមឬក៏យ៉ាងណាកន្លែងនេះអ៊ូស្តាតអូចង់និយាយនឹងកាតព្វកិច្ចបើសិនជាប្រពន្ធនឹងបើសិនជាគាត់មានគ្រប់គ្រាន់ហើយហើយគាត់ចង់ជួយទាំងជួយប្រៃរបស់គាត់ក្នុងមនុស្សចេតនាដើម្បីឲ្យបង្កើនចំនួនរបស់គាត់អានឹងអត់មានអីមានន័យថាមិនមែនជាវាយាបដាច់ខាតមិនមែនវាយាបដាច់ខាតរបស់គាត់ទេមនុស្សចេតនារបស់គាត់ហ្នឹងណាបើគាត់ចង់ទៅរុស្ស៊ីគឺរុស្ស៊ីដើម្បីចំណូលមកឲ្យជីវភាពនឹងវាកាន់តែនេះច្រើនអានេះជាមនុស្សចេតនារបស់គាត់អត់មែនជាកាតព្វកិច្ចរបស់គាត់ចាំបាច់ទេព្រោះការរៀបការកាតព្វកិច្ចរបស់គាត់ចាំបាច់គឺប្តីត្រូវចិញ្ចឹមប្រពន្ធបាទឯងចិញ្ចឹមប្រពន្ធអានេះជាគេហៅលក្ខណៈដើមមកវាណាបាទអរគុណសាររុស្ស៊ីចាឥឡូវឧទាហរណ៍ថាបើសិនជាគាត់ទៅរោហើយគឺជាការស្ម័គ្រចិត្តរបស់គាត់ប៉ុន្តែអាចំណូលដែលបានពីការរោរបស់គាត់
តើតើហុគមមានបានមានការបែងចែកទេតើតើលុយកាក់ដែលបានមកនោះវាជាចំណែករួមរបស់ប្តីដែរឬក៏វាមានហុគមណាមួយដាច់ដលៃទៀតពាក់ព័ន្ធចំណុចនោះស្អាតកាលណាក៏រកមកដើមទុនរបស់គាត់បាទអញ្ចឹងលក្ខណៈរស៊ីណាអានេះចំណូលចំណូលរបស់គាត់ដែរតែបើសិននេះគាត់ថាឥឡូវចំណូលរបស់គាត់ក្រោយឥឡូវយើងមើលគួរសារនៅស្រុកខ្មែររបស់យើងអញ្ចឹងប្តីក៏រកប្រពន្ធក៏រកចំណូលមកដាក់រួមជារបស់រួមអញ្ចឹងអ៊ូថាខ្ញុំក៏មានគួរសារខ្ញុំរកចំណូលរបស់ខ្ញុំបានប្រមាណក៏អត់គិតដែរប្រពន្ធអ្នកឃ្លាំងទុកទាំងអស់ប្រពន្ធបានមកក៏ទុកអញ្ចឹងអញ្ចឹងឲ្យបានជាពេលលុយរួមនឹងហើយបានដល់ពេលម្នាក់ណាម្នាក់ស្លាប់ក្នុងចំណោមអ្នកទាំងពីរចែកមរតកគេពុះលុយជាពីរសិនដើម្បីឲ្យទៅខាងអ្នករស់មកផ្នែកសិនហើយបានចូលមកស៊ីមរតករបស់អ្នកស្លាប់ទៀតដោយសារអីដោយសារពេលដែលយើងនៅរស់នេះយើងរស់ស៊ីចុះនេះឥឡូវរឿងអញ្ចឹងណារស់ស៊ីចុះគ្នាអញ្ចឹងកាលណាគាត់រកមកឧទាហរណ៍ថាដូចនិយាយមាញ់មិញថាមិនមែនជាកតាបកិច្ចរបស់គាត់ទេប៉ុន្តែប្តីរបស់គាត់ជាអ្នកចិញ្ចឹមអញ្ចឹងប៉ុន្តែគាត់ចូលរួមដើម្បីឲ្យជីវភាពគាត់ធូរធារគាត់រកមកគាត់ថាគាត់អត់គិតថាចំណាយរបស់គាត់ទេគាត់ថាគាត់ដាក់រួមដោយអ្វីដែលប្តីរកមកដាក់រួមដូចគ្នាលុយកាក់រួមមួយគ្នាណាអានេះជារបស់រួមហើយជារបស់រួមហើយអត់មានជារបស់គាត់តែបើសិននេះគាត់រកដើមទុនរបស់គាត់គាត់ថាគាត់រកចំណេញហើយដើម្បីគេហៅថាប្រយោជន៍របស់គាត់ក៏ទុកដល់ឡែកអានឹងអត់មានអីខុសទេក៏ប៉ុន្តែប្រយ័ត្នខុសលក្ខខណ្ឌមួយថាយើងបំរើប្តីរបស់យើងមិនអត់គ្រប់លក្ខខណ្ឌមកគេណាបាទលោកប្រខហ្នឹងណាបាទខ្ញុំជឿជាក់ថាគ្រួសារគឺមនុស្សចេតនាគឺអត់មានអីកើតឡើងបើសិនជាយើងបានភាសាគ្នាគេហៅថាដូចប្តីហ្នឹងលះបង់ពេលវេលាខ្លះដើម្បីគ្រួសាររបស់គាត់ចូលរួមចំណែកក្នុងការលើកស្ទួយជីវភាពរបស់គាត់អាហ្នឹងវាអត់ខុសអីទេប៉ុន្តែសំខាន់មុននឹងរកអីភាសានេះសិនដើម្បីពួកអានេះវាគេហៅថាអីពេលវេលាណាពេលវេលារបស់គ្រួសារដូចនិយាយហាទេខាងដើមថានបីថាបើសិនជាប្តីគាត់នៅបួសសុណាតអត់ឲ្យបួសទេយើងយល់ហើយទាំងអស់គ្នាបញ្ហាហ្នឹងណាអានឹងមានន័យថាគ្រួសាររបស់គាត់ក៏ត្រូវការពេលវេលាថ្ងៃណាម៉ោងណាយកបរិវត្តបើគាត់រវល់លលក់ដូរយើងអាចបើអញ្ចឹងតែបើយើងបានភាសាគ្នាមុនមិនអាចកើតឡើងបញ្ហានេះទេបាទអរហំយល់ហើយចាឥឡូវយើងវិលឈ្មោះមកសំណួរប្រចាំវិញគឺថាច្រើនណាស់ដែរអើយស្តាតបាទចឹងខ្ញុំសូមលើកសំណួរណាដែលពាក់ព័ន្ធជាមួយនឹងប្រធានបទដាក់ជូនស្តាតអញ្ចឹងគណៈនេះឈ្មោះ Stanley គាត់ថាតើអត់នឹងមានន័យថាមិនដែរលោកគ្រូបាទហ្នឹងវាពាក់ព័ន្ធជាមួយនឹងពាក្យណាស្តាតបាទទី1ទី2គណៈនេះឈ្មោះអាហ្លីគាត់សួរថាទម្លាប់ល្អរបស់បរិសុទ្ធមានតួនាទីអ្វីខ្លះនៅក្នុងសាសនាឥស្លាមអញ្ចឹងយើងនិយាយពីស្ត្រីប៉ុន្តែក៏សួរពីបរិសុទ្ធអញ្ចឹងស្ដាប់បានអញ្ចឹងអាចពីសំណួរនេះបានតើតើនឹងបញ្ហាពាក្យថាតើអត់ហ្នឹងគឺការប្រតិបត្តិតាមឬក៏ការគោរពតាមបិញបត់បញ្ជាហ្នឹងណាចាំថាតើអត់ប្តីមានការគោរពតាមការប្រើរបស់ប្តីស្របទៅតាមអ្វីដែលព្រះអល់ឡោះជាម្ចាស់បង្កប់ប្រាននៅក្នុងសាសនាឥស្លាមអាហ្នឹងមិនណាមានថាតើអត់ទេណាបាទទៅគោរពតាមចង់និយាយសំណួរទី2និយាយថាទម្លាប់ល្អរបស់បរិសុទ្ធជាប្តីបាទតួនាទីទម្លាប់ល្អរបស់បរិសុទ្ធទម្លាប់ល្អរបស់បរិសុទ្ធមានតួនាទីអ្វីខ្លះក្នុងសាសនាឥស្លាមទម្លាប់ល្អរបស់បរិសុទ្ធមានតួនាទីអ្វីខ្លះចង់និយាយថាតួនាទីរបស់ប្តីបាទក៏ចង់យើងតួនាទីរបស់បរិសុទ្ធក្នុងសាសនាឥស្លាមនឹងហ្មងហ្នឹងមកទៅសំណួររបស់គាត់បាទតួនាទីរបស់បរិសុទ្ធក្នុងសាសនាឥស្លាមពាក់ព័ន្ធនឹងប្រធានបទរបស់យើងគឺភារកិច្ចរបស់បរិសុទ្ធត្រូវធ្វើអ្វីខ្លះចំពោះប្រពន្ធរបស់ខ្លួនអានឹងបើសិនជាចង់សម្ដៅទៅលើចំណុចនឹងគឺមានន័យថាទី1ប្តីត្រូវតែផ្គត់ផ្គង់ជីវភាពជាការចាំបាច់បាទព្រោះជាលក្ខខណ្ឌណាព្រោះយើងមុនរៀបការពូនាប៊ីក៏បានបញ្ជាក់ដែរប្រាប់ថាអ្នកដែលរៀបការគឺអ្នកណាដែលមានលទ្ធភាពពីលទ្ធភាពកន្លែងនេះលទ្ធភាពទាំងខ្លួនប្រាណរបស់យើងហើយលទ្ធភាពទាំងជីវភាពដែលអាចគ្រប់គ្រងខ្លួនឯងផងហើយនឹងអ្នកដែលនៅក្រៅអាវាតគឺប្រពន្ធរបស់យើងផងបាទហើយនឹងភារកិច្ចរបស់ប្តីផងដែរគឺត្រូវថែរក្សាតម្លៃរបស់ប្រពន្ធរបស់ខ្លួនតែរសារពីសត្រូវថែរសារកិត្តិយសអ្វីៗទាំងអស់
ព្រោះពេលនេះស្ត្រីមានលក្ខណៈទន់ខ្សោយណាស់អ្នកត្រូវការយើងពឹងជាប្តីឃើញទេអញ្ចឹងបើសិនជាយើងមិនមានលក្ខណៈនេះទេគឺមិនគ្រប់គ្រាន់ទេមានន័យថាមិនអាចរៀបការគេហើយយកគេជាប្រពន្ធហើយទុកចោលអត់មើលការគាត់ត្រូវអញ្ចឹងធម្មតាស្ត្រីនិងបុរសនេះកាលណាមិនមែនជាប្តីប្រពន្ធគឺបញ្ហាកើតឡើងហើយធម្មតាយើងសង្កេតមើលទាំងប្អូនគេប្អូនយើងបងគេបងយើងស្ត្រីណាធម្មតាកាលណាគាត់ធ្វើដំណើរទៅម្នាក់ឯងឬក៏គាត់នៅម្នាក់ឯងអ្នកដទៃមកគឺភាសាមិនមែនភាសាធម្មតាទេភាសាលេបខាយអីផ្សេងទៀតនឹងហើយដែលជាមូលហេតុអញ្ចឹងកាលណាគ្នាមានប្តីគ្នាពឹងប្តីអញ្ចឹងគ្នាមានពឹងទាំងជីវភាពពឹងទាំងការការពារពីសត្រូវណាមិនមានន័យថាអូសត្រូវណាក៏ដោយប្តីត្រូវឈ្នះទាំងអស់មែនទេប៉ុន្តែចង់និយាយថាតួនាទីត្រូវតែមើលការគាត់ត្រូវបញ្ហាដល់នេះព្រោះនប៊ីក៏បានបញ្ជាក់ថាម្នាក់ក្នុងចំណោមអ្នកឯងទាំងអស់គ្នាមានតួនាទីជាអ្នកគ្រប់គ្រងផងជាអ្នកទទួលខុសត្រូវអរគុណបងប្អូនសាអញ្ចឹងនេះគឺជាអ្វីដែលបញ្ហាសំខាន់សម្រាប់បរិះហ្នឹងគឺពេលដែលមានគូសាគឺមានតួនាទីពីនេះឯងដែលសំខាន់ហើយតួនាទីបន្ទាប់មកទៀតគឺតួនាទីតេតទៅនឹងបញ្ហាសាសនាគឺត្រូវតែដឹកនាំប្រពន្ធដើម្បីធ្វើអ៊ីបាដាតការគោរពសក្ការៈចំពោះអល់ឡោះហ្នឹងណាប្តីជាអ្នកដែលគោលប្តីគោលអញ្ចឹងបានជាយើងនិយាយជារួមថាសម្រាប់សាសនាអ៊ីស្លាមការរៀនសូត្រទាំងពីរភេទនេះជាការចាំបាច់បាទព្រោះកាលណាយើងអត់មានចំណេះដឹងទេតែយើងអស់ប្រពន្ធយ៉ាងម៉េចកើតបើសិនជាបានចេះដូចគ្នាឬក៏ប្រពន្ធចេះជាងបើអីទេចុះបើសិនជាយើងអត់បានមានចំណេះដូចគ្នាទេវាទៅជាមិនដឹងណាអូណាទេក្នុងពេលដែលអល់ឡោះបញ្ជាក់ថាបរិះជាអ្នកគ្រប់គ្រងឬស្ត្រីឲ្យតម្លៃអញ្ចឹងដល់ឥឡូវមួយចំនួននេះដោយសារការខ្វះចំណេះដឹងឬក៏ស្វែងយល់អំពីក្រិតកងច្បាប់ពេលរៀបការហើយប្រពន្ធជាអ្នកអូរវិញផ្ទុយពីអ្វីដែលអល់ឡោះជាអ្នកកំណត់អញ្ចឹងកន្លែងនេះដែលធ្វើឲ្យគេហៅថាតម្លៃរបស់បរិះជាអ៊ីស្លាមហ្នឹងណាពេលខ្លះធាក់ចុះក្រោមដោយសារយើងខ្វះការដែលបដោះបដាចំណេះដឹងរបស់យើងពីក្រៅមកទាមទារឲ្យយើងមានការស្វែងយល់ទាំងអស់នេះដើម្បីឲ្យដឹងពីសិទ្ធទាំងអស់នេះបាទអរគុណច្រើនរបស់ស័ក្តិពាក់ព័ន្ធនឹងសំណួរនេះអញ្ចឹងខ្ញុំអានបន្តទៀតគឺគណនីបោះបងសាហរីអ៊ីសាគាត់សួរថាហុកគមអ៊ីស្លាមយ៉ាងណាដែរទួនចំពោះស្ត្រីចេញក្រៅផ្ទះដែលប្តីមិនបានដឹងខ្ញុំមានន័យថាគាត់លួចទៅស្ងាត់ឬក៏មិនអីមិនណាប្តីក៏អត់ដឹងអញ្ចឹងណាគាត់សួរថាយ៉ាងម៉េចទៅវិញអញ្ចឹងគណនីបន្តអ្នកនៃហ្វៃដាយូសុសក៏សួរថាទួនបើប្តីប្រើឲ្យដកសក់សរាល់ថ្ងៃមានថ្ងៃមួយប្រកែកម្ដងទុសើទេទួនមានន័យថាប្រើជីងរាល់ថ្ងៃប៉ុន្តែមានថ្ងៃខ្លះអត់ធ្វើអញ្ចឹងណាតើតើហុកុំមានទុសើឬអត់តោះទួនសុំជួយតើទួននឹងបញ្ហាស្ត្រីដែលចេញក្រៅផ្ទះដោយប្តីអត់ដឹងគឺมันល្អទេព្រោះនប៊ីបានហាមស្ត្រីណាសូមកុំឲ្យគាត់ចេញលុះត្រាតែគាត់អ៊ីសិនពីប្តីរបស់គាត់សិនអូបាទអញ្ចឹងកាលនេះមានន័យថាយើងអប់រំទាំងពីរនាក់ទាំងបរិះជាប្តីស្ត្រីជាប្រពន្ធថាសូមឲ្យមានការយោគយល់កាលនេះឲ្យច្រើនហើយដល់ឥឡូវដូចជាមធ្យោបាយយើងដឹងហើយជួនកាលស្ត្រីជាប្រពន្ធខ្លះពេលខ្លះគាត់ព្រលឹមឡើងគាត់ដឹងទៅផ្សារដើម្បីទិញម្ហូបដើម្បីមកគុតគង់ធ្វើម្ហូបឲ្យកូនចៅហើយនឹងពេលខ្លះប្តីវិលវិញម្ហូបហើយអញ្ចឹងអញ្ចឹងបើជាទម្លាប់អញ្ចឹងខ្ញុំគិតថាមិនបាច់ចាំសុំជាប្រចាំទេបើយើងដឹងហើយប្តីមិនហ្នឹងនៅតែម៉ោងប៉ុណ្ណឹងមកចន្លោះពីព្រលឹមហ្នឹងមុនដល់ម៉ោងបាយគ្រួសារគាត់ត្រូវដើរទៅផ្សារហើយបាទហើយឥឡូវផ្សារក៏មិនដូចចិត្តទេដែរឧទាហរណ៍ណាអញ្ចឹងកន្លែងហ្នឹងគឺយើងកុំចាំហ្នឹងវាតលអ៊ីសិនឲ្យដល់អញ្ចឹងវាពិបាកគ្នាដែរមែនទេធម្មតាកូនផងអីផងហើយធម្មតាគ្នាឡើងពីព្រលឹមឡើងដូចគ្នាហើយយើងចេញទៅរកស៊ីថាញ៉ាំលំបាកទៅចុះប៉ុន្តែគ្នាហ្នឹងការងារផ្ទះក៏ច្រើនដែរយើងស្ត្រីណាបើយើងមានការងារយើងមិនថាគ្រប់ត្រួតអីទេប៉ុន្តែសម្រាប់ចំណុចនេះគឺវារៀងជាក់ស្ដែងអញ្ចឹងកន្លែងនេះមានន័យថាប្រសិនបើយើងបាននិយាយនេះពីដើមមកហើយថាឡូវម៉ោងទៅហូបម៉ោងបាយមកម៉ោងទៅទិញម្ហូបទិញអីហ្នឹងបើបានអ៊ីសិនក៏អានសុំឲ្យយកយល់របស់លើគាត់ផងហើយបើថាមិនបានទេក៏គិតថាម៉ោងហ្នឹងម៉ោងគាត់ទៅដែរណាពេលខ្លះមិនបានដែរប៉ុន្តែបើសិនជាខុសពីទម្លាប់ធម្មតា
ឧទាហរណ៍ថាត្រូវចេញទៅណាទៅណាអីមួយគឺជូនដំណឹងគ្រួសារទៅហើយបានវាមិនមានបញ្ហាកើតឡើងកាលណាយើងចេញទៅដោយមិនបានសុំអ៊ីសិនដោយការដឹងហើយថាយើងមិនធ្វើបំភ្លេចទេណាអានេះជារឿងមួយអាចនឹងជួបបញ្ហាហើយពលទុសាពលស្ត្រីភេទធម្មតាគឺគាត់នៅដែលត្រូវតែរក្សាខ្លួនគាត់នៅក្នុងផ្ទះនៅកន្លែងដែលសុវត្ថិភាពដើម្បីអីដើម្បីកុំឲ្យមានការដូចនិយាយមិញភាសាមួយមាក់ងាយវាអីហ្នឹងណាបាទខ្ញុំសូមលើកករណីកន្លែងនេះមួយដែលជាស្ត្រីនៅជំនាន់នៅពីយើងមហាម៉ាសសាឡាមណាសាច់រឿងរបស់វាហ្នឹងបើវាពិតប្រាកដនោះគឺអញ្ចេះថ្ងៃមួយគឺបរិសម្នាក់គាត់មកពីជាមួយនៅពីយើងមកពីឆ្ងាយមកពីតំបន់ផ្សេងណាដែលគាត់ទៅតស៊ូសង្គ្រាមអីហ្នឹងមួយនៅពីដល់ពេលមកដល់ហ្នឹងមកដល់ផ្ទះស្រាប់ពីប្រពន្ធរបស់គាត់ហ្នឹងណាមកអង្គុយនៅមាត់ចដាបាទនៅផ្ទះហ្នឹងមានអង្គុយមាត់ចដាហើយស្ត្រីសម័យនៅពីយើងមកសាឡាមក៏ដូចជាច្បាប់របស់ស្ត្រីនេះអត់មានមកអង្គុយមាត់ចដាអីចឹងទេអញ្ចឹងរហូតដល់គាត់មកអង្គុយមាត់ចដាដល់ប្តីហ្នឹងក៏មកដល់ផ្ទះក៏លេខឃើញអញ្ចឹងខឹងមកណាទៅវាខុសណាអញ្ចឹងបានប្រពន្ធឆ្លើយប្រាប់ថាសូមឲ្យឡើងមកមើលលើផ្ទះទៅតែយេវាស្អីគេអញ្ចឹងនៅក្នុងដំណើរប្រវត្តិរឿងហ្នឹងគឺអាយប្រៀបបីសាច់នេះយិនហ្នឹងវាតំណែងធ្វើជាពោះពេញមកផ្ទះហ្នឹងមកអូអញ្ចឹងរហូតដល់ស្ត្រីគាត់នៅម្នាក់ឯងគាត់ខ្លាចពេកណាត្រឹមមនុស្សមកចដាដាច់ចិត្តមនុស្សត្រឹមមកចដាដល់តែប្តីឡើងទៅឃើញអញ្ចឹងគាត់ទាញដាវហ្នឹងកាប់ពោះហ្នឹងអូពោះហ្នឹងក៏ងាប់វាបាត់ណាសម្ោលទៅហើយបរោះហ្នឹងក៏ស្លាប់ដែរអូអញ្ចឹងសាច់រឿងកន្លែងនេះគាត់តែចង់និយាយថាដែលគាត់រក្សាខ្លួនគាត់ពេកដល់ទៅពេលវាធ្ងន់ធ្ងរដែលឃើញវាខ្លាចពេកណាត្រឹមថយមកត្រឹមមាត់ចដាទេណាអត់មានដាររតនាដាររតនាត្រឹមតែប៉ុណ្្នឹងឯងអញ្ចឹងចង់និយាយថាកន្លែងនេះគឺដើម្បីអីសាសនាអ៊ីស្លាមគឺចង់សម្អាតស្ត្រីកុំឲ្យគេមាក់ងាយកុំឲ្យគេអីហ្នឹងណាអញ្ចឹងទៀមទាទៅបើយើងមានគ្រួសារធម្មតាយើងគិតមើលទាំងបងនិងខ្ញុំមិញឯងកាលណាយើងមានគ្រួសារហើយគេប្រពន្ធតែប្រាប់ហ្នឹងខ្ញុំសុំតនេះបន្តិចយើងអត់ចិត្តដឹងបាទដល់គាត់ទៅអត់ដឹងអីស្រាប់វាមានគេថាឥឡូវឃើញពុនមកកន្លែងនេះអាចនឹងមានអារម្មណ៍មួយផ្សេងចឹងមកម្ដងពីរដងបញ្ហានេះវាកើតទៅជារឿងមួយផ្សេងចាសសាសនាអ៊ីស្លាមដាក់លក្ខខណ្ឌនេះគឺដើម្បីឲ្យល្អល្អតែប៉ុណ្្នឹងទេអត់មានអីមួយជាការអនុវត្តទេទូនអធិស្ឋានកន្លែងនេះខ្ញុំជាប់បន្តិចអូស្តាតពាក់ព័ន្ធជាមួយនឹងការសុំអនុញ្ញាតនេះពាក់មានន័យថាជាគ្រាន់តែជាការផ្ដល់តម្រឹងឬជាការសុំការអនុញ្ញាតវាផ្ដល់តម្រឹងផ្ដល់តម្រឹងចុះពីពីនៃពីផ្សេងនេះឧទាហរណ៍ថាគាត់ឧទាហរណ៍ថាប្រពន្ធគាត់ត្រូវការទៅកំពង់សោមឥឡូវគាត់ទៅជូនតំណឹងហ្នឹងគាត់ថាឥឡូវប៉ាវីឧទាហរណ៍ណាគាត់មានគូសាឥឡូវទៅកំពង់សោមហើយប៉ុន្តែប្តីរបស់គាត់មិនចង់ឲ្យទៅទេប៉ុន្តែគាត់គ្រាន់តែប្រាប់ទៅកំពង់សោមប៉ុណ្្នឹងគឺគាត់អត់មានការស្ដាប់ទេអត់មានជូនតំណឹងទេអត់មានជូនតំណឹងទៅសុំអនុញ្ញាតសុំអនុញ្ញាតថាឥឡូវថ្ងៃនេះខ្ញុំចង់ទៅកំពង់សោមឥឡូវមិនបងឲ្យយល់ឬមិនឲ្យទៅឬអត់ត្រូវតែរឿងច្រើនអូអញ្ចឹងត្រូវតែអញ្ចឹងមិនត្រឹមមកជូនតំណឹងទេមិនទៅដល់កំពង់សោមមកតែបានជូនតំណឹងថាបានមកមកទឹកហើយអត់ទេបាទហ្នឹងហើយបញ្ហាកើតឡើងបាទអញ្ចឹងមានន័យថាសុំការអនុញ្ញាតមានន័យថាតើមានការអនុញ្ញាតបានទៅហ្នឹងហើយមិនមែនថាគាត់ទៅហើយគាត់មកប្រាប់តំណឹងដល់ទៅនេះទៅនោះហើយតើមានការយល់ព្រមពីប្តីបាទបាទអរគុណច្រើនសំណួរទី2ដែលសួរថាពេលខ្លះប្តីប្រោឲ្យដកហើយដកសក់សសក់ស្កូវបាទហើយដល់ពេលខ្លះដកមានន័យថាដកច្រើននេះសំណួរច្រើនរងថ្ងៃបាទថ្ងៃខ្លះខ្លះថ្ងៃខ្លះអត់បានដកតែយ៉ាងមិនខ្លាំងខ្លាំងទូសាអត់ទូសាអត់ធៀបពិតអាអត់ដកហ្នឹងហើយទូសាអត់អត់ទូសាអាដកនេះទូសាបាទព្រោះសក់សទៅតាមដំណើររបស់វាអូលើកលែងតែករណីថាវាលំមោះក្បាលថាយ៉ាងចោះឬក៏វាជំងឺអានេះជារឿងមួយផ្សេងតែបើចង់ដកដើម្បីឲ្យបាត់អាខំអាសនៅអាខ្មៅថាគេឲ្យគេឲ្យគេយល់ថានៅក្មេងបាបកម្មអូព្រោះមនុស្សយើងអឡោះបកើមកវាទៅតាមនឹងហើយខ្មៅតសក់ប៉ុន្តែអាយុឡើង50 60ហើយនៅក្មេងនៅណាទៀតតើរួចទេអញ្ចឹងកន្លែងនេះចំណុចសួរនេះវាមិនដកអត់មានទុសារទេអានឹងល្អវិញតែដកនេះទេចូលរួមក្នុងការខុសប្រសិនបើ
ការដករបស់គាត់ដកសក់របស់បរិសុទ្ធជាប្តីនេះគឺក៏អត់មានហេតុផលលមាស់ក្បាលឬក៏ឈឺជំងឺអីសោះតែតែយាយដកអត់បានទេចោះសាសនាឡានបានទេមានន័យថាគាត់ចង់តម្រូវប្តីគាត់ដកសក់គាត់អត់តម្រូវទេក៏លុះខ្លាច់ខុសវិញប៉ុន្តែអាការតម្រូវនោះខុសហ្នឹងដូចយើងនិយាយហ្នឹងអាដូចយើងនិយាយហ្នឹងឡាតអតលីម៉ាខ្លួនគេពីម៉ាសៀតិលយើងនិយាយខាងដើមមិនចាត់ទុកថាជាការតម្រូវចិត្តឬក៏ប្រតិបត្តិចំពោះប្តីទេបើមិនជានាំឲ្យខុសពីច្បាប់អ៊ីស្លាមបាទអានេះជាលក្ខណៈទូទៅបាទអរគុណច្រើនអស្ចារ្យបាទពាក់ព័ន្ធសំណួរនេះអញ្ចឹងគណៈនៃបន្តសុគ្រីមូហៃទីនគាត់សួរថាសំណួរមួយលើកឡើងថាដោយប្រពន្ធរបស់ហ្វីរ៉ាអូនគាត់ជាមូស្លីម៉ាហេតុអ្វីគាត់នៅជាមួយហ្វីរ៉ាអូនទៀតទាំងដឹងថាហ្វីរ៉ាអូនជាមនុស្សកាចសាហាវប្រឆាំងនឹងអល់ឡោះរីឯសង្គមសពថ្ងៃនេះស្ត្រីគាត់ជាអ្នកប្រតិបត្តិប្រតគាត់ជាអ្នកប្រតិបត្តិច្បាប់សាសនាអ៊ីស្លាមហើយសំណួរគាត់ដូចវែងអញ្ចឹងណាខ្ញុំព្យាយាមអានឲ្យអស់រីឯសពថ្ងៃនេះស្ត្រីគាត់ជាអ្នកប្រតិបត្តិច្បាប់សាសនាអ៊ីស្លាមរីឯប្តីមិនគោរពធ្វើតាមហើយប្រពន្ធគាត់អត់ធន់យូរហើយនឹងបានណែនាំប្តីរបស់គាត់ជាច្រើនលើកច្រើនសារមកហើយតែប្តីនៅតែមិនធ្វើតាមតើគាត់ជាប្រពន្ធអាចលែងលះគាត់បានដែរឬទេតែប្តីមិនព្រមលែងតើច្បាប់ត្រូវធ្វើដូចម្តេចសូមអរគុណទុកជាមុនអញ្ចឹងសំណួរនេះដូចវែងស្រាប់បកស្រាយតែម្ដងតើតើនឹងបញ្ហាអាស៊ីប្រពន្ធរបស់ហ្វីរ៉ាអូនដែលគាត់ថាប្តីរបស់គាត់ហ្វីរ៉ាអូនយំខ្នងដែលបញ្ជាក់នៅក្នុងកូរ៉ានដែលប្រវត្តិហ្វីរ៉ាអូនជាមួយនឹងនប៊ីមូសាអាឡៃសាឡាមនេះគឺច្រើនជាងគេបំផុតប្រវត្តិនៅក្នុងកូរ៉ានគឺផ្សាយរឿងនេះឯងយើងមើលជាក់ស្ដែងនៅក្នុងនឹងដោយសារអាស៊ីយើងដឹងថាគាត់ជាស្ត្រីមុមីណាបាទក៏ប៉ុន្តែបើហ្វីរ៉ាអូនបើមិនព្រមការជាមួយវាសម្លាប់ចោលទាំងអស់អូនៅហាលរហូតដល់ថាសម្លាប់7ពូជឯនោះគាត់មានព្រមអីឡូវធ្វើម៉េចបើករណីចាប់បខំអញ្ចឹងក្នុងពេញចឹងបានគាត់អល់ឡោះឲ្យសូរ្កឺរបស់នៅថ្ងៃគេយ៉ាម៉ាត់បាទនៅថ្ងៃក្រោយកាត់ថ្ងៃបរលោកណាគាត់បានអាលីសូរ្កឺហើយយើងមើលជាក់ស្ដែងមួយទៅឃើញសូម្បីតែចំនួនមូសាក្មេងមូសាដែលម្ដាយគាត់ពោះឃើញហ្វីរ៉ាអូនមិនចេញច្បាប់មួយឆ្នាំទុកក្មេងពួកបនុអ៊ីស្រាអែលឲ្យរស់ក្មេងប្រុសតែឆ្នាំបន្ទាប់ត្រូវសម្លាប់ទាំងអស់អញ្ចឹងក្មេងមូសានេះគឺកើតចំនៅឆ្នាំដែលចេញច្បាប់ថាត្រូវសម្លាប់ទាំងអស់ប៉ុន្តែដោយសារម្ដាយគាត់លាក់ពោះការពោះធំប៉ាពោះពួកគាត់ក៏លាក់ហើយមួយទៀតអល់ឡោះជាម្ចាស់ឲ្យគាត់ដឹងថាឲ្យសម្រានមកអល់ឡោះអ្នកការពារឃើញទេអញ្ចឹងយងខ្នងដល់ប៉ុណ្ណឹងសម្រាប់ទាំងអស់ចូលសម្រំអាស៊ីប្រពន្ធរបស់គាត់គាត់ចាប់បខំឥឡូវធ្វើម៉េចយើងអត់មានច្រកចេញទេមានច្រកចេញទេតើតើនឹងបញ្ហាសំណួរវែងមិញប៉ុណ្ណឹងខ្ញុំស្ដាប់បានថាប្តីមិនធ្វើប្រតិបត្តិតាមអ្វីដែលអល់ឡោះបង្កប់ប្រាជាកាតព្វកិច្ចរបស់គាត់ទេតែប្រពន្ធជាអ្នកដែលធ្វើហើយប្រពន្ធបានណែនាំរំលឹកច្រើនដងហើយតែគាត់នៅតែមិនព្រមធ្វើតើប្រពន្ធអាចលែងបានអត់ប្រពន្ធចង់លែងប្តីមិនព្រមលែងរឿងរបស់វាទៅរកថ្នាក់ដឹកនាំព្រោះថ្នាក់ដឹកនាំមានសិទ្ធិក្នុងការរំលឹកបាទទី1គឺបញ្ហារំលឹកគាត់នឹងដាស់តឿនម្ដងជាពីរដងមិនព្រមប្រតិបត្តិទេហើយមិនព្រមលែងហើយប្រពន្ធនៅក្នុងនាមជាអ្នកដែលត្រូវគេធ្វើគេហៅថាអារម្មណ៍ផ្លូវចិត្តណាចង់ឲ្យប្តីល្អចង់ឲ្យប្តីធ្វើនៅអ្វីដែលជាកាតព្វកិច្ចឲ្យធ្វើជាងថ្នាក់ដឹកនាំគាត់រំលឹកអស់លទ្ធភាពរបស់គាត់គាត់មានសិទ្ធិដាក់ការប្រឡាក់អូឥឡូវយើងមើលសាស្ត្រីម្នាក់ដែលគាត់នោះនៅជាមួយប្តីរបស់គាត់នឹងអត់កើតបាទគាត់មកប្រាប់នប៊ីនប៊ីថាអញ្ចឹងចង់ណែវិលទៅរកប្តីដើមវិញចង់លែងនេះគាត់ថាយ៉ារ៉ាស៊ូលឡោះអញ្ចឹងនប៊ីថាឥឡូវអ្នកឯងព្រមឲ្យអាចំការដែលគេដាក់ជាប្រាក់ស៊ីកវិនប្រាក់បណ្ណការណាពេលដែលអ្នកឯងរៀបការមួយគាត់ហ្នឹងព្រមឲ្យគេវិញទេ
ស្ត្រីថាព្រមយ៉ារ៉ាស៊ូលឡោះដល់ដល់ប្រាប់ព្រមនៅពេលថាតឡាក់នេះទៅតែញ៉ពុននៅនេះអត់បាននៅនេះបានអាចនឹងមានបញ្ហាគ្រួសារអញ្ចឹងកន្លែងនេះវល់ទៅរយច្បាប់គឺរដ្ឋាភិបាលដឹកនាំនៅតាមតំបន់របស់ខ្លួនជាហកមជាថ្នាក់ដឹកនាំឬក៏យើងមើលមានអ៊ីម៉ាមខេតម៉ាមអីនៅតាមតំបន់របស់យើងដែលជាខ្សែបណ្ដោយសម្រាប់ការគ្រប់គ្រងអ្នកមូស្លីមណាគឺអ្នកទាំងអស់នេះគឺមានសិទ្ធិក្នុងការដោះស្រាយពីព្រោះមិនអាចឲ្យស្ត្រីម្នាក់ដែលគាត់ជាអ្នកប្រតិបត្តិអំពើល្អរស់នៅជាមួយបុគ្គលម្នាក់ដែលជាប្តីប៉ុន្តែមិនសាងអំពើល្អហើយថែមទាំងបង្កអ្វីផ្សេងផ្សេងទៀតនៅក្នុងគ្រួសារជួនកាលទៅជាការវាយតប់ទៅស្អីស្អីផ្សេងហ្នឹងអាហ្នឹងគឺមិនអាចនឹងចឹងបានទេបាទមិនអាចនឹងបាននេះត្រូវដោះស្រាយប្រសិនបើគាត់ចង់ដោះស្រាយបាទគាត់ចង់ដោះស្រាយគឺមានច្រកហ្នឹងឯងចូលឧទាហរណ៍បើសិនជាករណីនេះឧទាហរណ៍ថាឥឡូវគាត់ទៅតាមអ្វីដែលស្តាត់បានលើកឡើងពីខាងដើមអញ្ចឹងចង្ខាអាលីឬក៏អ្នកដឹកនាំរបស់គាត់សម្រាប់ថាឲ្យតឡាក់ហើយប៉ុន្តែប្តីទៅតែមិនព្រមទៀតអញ្ចឹងករណីហ្នឹងវាយ៉ាងមិនទៅវិញទេប្តីមិនព្រមក៏ដោយកាលណាខុសពីលក្ខខណ្ឌថ្នាក់ដឹកនាំជាអ្នកតឡាក់ឲ្យអូមានច្បាប់ក្នុងករណីហ្នឹងប៉ុន្តែគេត្រូវពិនិត្យមើលសិនណាសាច់រឿងរបស់វាណាបាទព្រោះមិនអាចឥឡូវឧទាហរណ៍ថាគាត់ធ្វើបាបប្រពន្ធនៅរហូតយ៉ាងគ្នាត្រូវរងកម្មរហូតហើយខ្លួនឯងការតឡាក់នៅលើដៃប្តីមិនអាចតឡាក់អត់បានទេមិនអាចឲ្យនរណាមួយធ្វើបាបមនុស្សម្នាក់ឲ្យគ្មានច្រកចេញបានទេប្រសិនបើយើងធ្វើអត់ត្រឹមត្រូវឃើញទេព្រោះសាសនាអ៊ីស្លាមត្រូវតែមានច្រកចេញតែយើងត្រូវសិក្សាអំពីច្បាប់ដើម្បីច្រកចេញពួកកន្លែងហ្នឹងមិនអាចធុកឥឡូវបងអូនគេបងអូនយើងត្រូវប្តីធ្វើបាបរហូតឲ្យគ្មានច្រកចេញអត់ទេត្រូវតែមានច្រកចេញជួយបញ្ជាវិញករណីឧស្សាហ៍ខ្ញុំសូមភ្ជាប់បន្តិចទៀតព្រោះរឿងនេះវាសំខាន់ឃើញថាវាមានក្នុងសង្គមយើងច្រើនបាទអានករណីស្ត្រីគាត់ហ៊ានប្រឈមមុខប៉ុន្តែស្ត្រីមួយចំនួនគាត់ហ៊ានប្រឈមមុខទេឥឡូវឧទាហរណ៍ថាគាត់ករណីដូចគ្នាអញ្ចឹងប៉ុន្តែប្តីរបស់គាត់នឹងគាត់ម៉ាក់សៀតប្រពន្ធគាត់ធ្វើអំពើទៅតាមច្បាប់របស់អល់ឡោះបានប្រើករណីហ្នឹងឧទាហរណ៍ថាប្តីលក្ខណៈមួយអ៊ីស្លាមតែឈ្មោះទេប៉ុន្តែมันបានអនុវត្តអ្វីទាំងអស់សូម្បីតែស្មោះយ៉ាងជាប្រចាំថ្ងៃក៏ដោយហើយប៉ុន្តែប្រពន្ធដឹងថាមិនស្រួលប៉ុន្តែមិនទម្លាយប្រាប់ហើយនៅតែបន្តរួមរស់របៀបជាប្តីប្រពន្ធដែរថាហុគមយ៉ាងម៉េចពេញពាក់ព័ន្ធអ្នកដែលសុំកលុំអ្នកហ្នឹងទូខុសត្រូវទៅទីមួយគាត់ធ្វើបាបខ្លួនឯងអញ្ចឹងគាត់ដឹងថានឹងខុសហើយតែគាត់នៅតែតែបំពេញបំសុំកលុំនៅអំពើខុសអញ្ចឹងគាត់ក៏ខុសដែរព្រោះដូចនិយាយខាងដើមដល់អល់ឡោះចេះថាវ៉ាឡាតាអាវ៉ានូអាលអ៊ីស្មីវ៉ាឡូដវ៉ាណាណាបងកុំនាំនេះជួយឬផ្លូវដែរនាំឲ្យមានបាបកម្មឬក៏សត្រូវខ្លាយជាសត្រូវនឹងអល់ឡោះជាម្ចាស់អាហ្នឹងទង្វើនឹងខុសព្រោះអល់ឡោះស្អប់ហើយដល់យើងទៅចូលរួមនៅហ្នឹងក៏ស្អប់ដូចគ្នាពីពួកគាត់យោងទៅលើកូនទៅលើចៅអញ្ចឹងមិនមែនមានន័យថាចំណុចដែលថាងអត់ពីគូសាទៅប្តីរបស់គាត់នេះវាកូនចៅរបស់គាត់ប្រហែលយើងដឹងអត់បានទេតែអល់ឡោះមិនប្រាប់ឲ្យយើងនៅជាមួយនឹងអំពើអាសៀតទេបាទនេះពួកកន្លែងដែលអ្នកប្រព្រឹត្តអំពើបាបកម្មគឺកន្លែងដែលអល់ឡោះខឹងខឹងសមាបាទអរគុណចាស់ឧស្សាហ៍ពាក់ព័ន្ធសំណួរអញ្ចឹងសំណួរបន្តម៉ោងរបស់យើងកាន់តែគៀកទៅហើយដែរបាទសំណួរកាន់តែច្រើនទៅចឹងនេះដូចជាមិនសួរទេក៏គាត់មានការសរសើរទៅវិញបាទសូមអរគុណគណៈនៃ Stanley មួយទៀតគណនីឈ្មោះ Yuvin គាត់សួរថាតើសម្រាប់ស្ត្រីអ៊ីស្លាមមានផ្ទៃពោះហើយគាត់ត្រូវសម្រាលកូនហើយពេទ្យអ្នកសម្រាលជាបរិសុទ្ធច្បាប់អ៊ីស្លាមអនុញ្ញាតទេទួនបកស្រាយតែម្ដងទេបាទនេះដូចតើតើនឹងបញ្ហាការសម្រាលសំណួរនេះល្អដែលខ្ញុំសូមរំលឹកខ្លួនឯងក៏ដូចជាបងប្អូនទាំងអស់ក្នុងនាមយើងជាអ្នកអ៊ីស្លាមព្រោះគេខ្មាស់របស់មនុស្សសេចក្ដីគឺមានតម្លៃណាស់បាទហើយដែលជាពិសេសគឺយើងនិយាយត្រឹមកម្រិតសាសនាអ៊ីស្លាមរបស់យើងគឺស្ត្រីភេទมันអនុញ្ញាតឲ្យនរណាមើលគេខ្មាស់របស់គាត់ក្រៅពីគ្រួសាររបស់គាត់ទេឃើញទេបើទោះជាស្ត្រីនេះឯងទោះបីស្ត្រីនេះឯងក៏ដោយមើលអាគេខ្មាស់កន្លែងគេខ្មាស់ទាំងពីរហ្នឹងគឺអត់បានទេណាតែបរោះជាប្តីគឺសេរីហ្មងហើយព្រោះយើងថាច្បាប់អនុញ្ញាតឲ្យរួមរះនៅវាខ្ពស់ជាងនឹងទៅទៀតបាទប៉ុន្តែក្នុងករណីសម្រាលប្រសិនបើមានពេទ្យស្ត្រី
ឈ្មោះណាសម្រាលចាំបាច់ត្រូវតរត្រូវតរស្ត្រីពោះស្ត្រីធម្មតាគ្នាគាត់វាស្រាលជាងបរោះភេទណាបើមានណាតែបើអត់មានទេចាំបាច់ហើយឥឡូវយើងធ្វើមិនបើចាំណាក្នុងករណីចាំបាច់នឹងហើយបានសាសនាវិទូអ៊ីស្លាមថាអនុញ្ញាតករណីចាំបាច់ណាបាទអញ្ចឹងចំណុចនេះក៏យើងគួរតែរំលឹកសម្រាប់បងប្អូនក៏ដូចជានិស្សិតរបស់យើងថាគួរតែជ្រើសរើសយកមុខវិជ្ជានេះខ្លះបាទណាដើម្បីអីដើម្បីសម្រួលដល់ស្ត្រីជាមួយស្លីមដូចគ្នាហើយយើងនិស្សិតស្ត្រីនេះក៏គាត់មានបងមានប្អូនក៏ជាស្ត្រីដែរហើយអ្នកភូមិគាត់ក៏ជាស្ត្រីដែរអញ្ចឹងគួរតែជ្រើសរើសយកមុខវិជ្ជានេះបានច្រើនដើម្បីអីដើម្បីរួមចំណែកក្នុងការកាត់បន្ថយនៅអវ័យដែលជាការកង្វល់បំផុតរបស់អ្នកដែលពួពោះជាស្ត្រីហើយទៅសម្រាលហើយគ្មានពេទ្យស្ត្រីនេះយើងល្អមែនទែនបាទពាក់ព័ន្ធនឹងចំណុចនេះយើងឃើញថាសំណួរនេះឆ្លប់ប្រចាំងពីគណនេយ្យភាពបច្ចុប្បន្នគឺឃើញថាអញ្ចឹងមែនអញ្ចឹងមែនឃើញការសម្រាប់កូននេះគឺភាកច្រើនគឺបែបហ្នឹងឥឡូវនេះណាអញ្ចឹងបើសិនជាបានស្តាតបកស្រាយយើងកាន់តែល្អប្រសើរមែនទែនអញ្ចឹងម៉ោងរបស់យើងក៏កាន់តែគៀកទៅហើយមានន័យថាអស់ទៅហើយដល់ម៉ោង9បាត់ទៅហើយបាទអញ្ចឹងកម្មវិធីរបស់យើងសន្មតថាបញ្ចប់ត្រឹមប៉ុណ្ណេះពីព្រោះសំណួរក៏នៅច្រើនដែរប៉ុន្តែសូមអធិស្ឋានចំពោះម្ចាស់សំណួរខ្លះក៏ខ្ញុំអត់បានអានដែរដោយសារវាខុសប្រធានបទរបស់យើងអញ្ចឹងបងប្អូនប្រិយមិត្តកំពុងតែតាមដានការផ្សាយផ្ទាល់របស់កម្មវិធី IIC របស់យើងព័ត៌មានស្តាមកម្ពុជាយុវត្រីនេះគឺយើងនិយាយអំពីប្រធានបទទូរនីតិស្ត្រីសម្រាប់ស្វាមីរបស់គាត់ក៏ដូចជាក្រុមគ្រួសារអញ្ចឹងនៅសប្តាហ៍ក្រោយយើងនឹងព្យាយាមសម្រិតសម្រាងយកប្រធានបទផ្សេងៗដែលពាក់ព័ន្ធជាមួយនឹងហុកកុំអអ្វីដែលសំខាន់គឺយើងចង់ផ្ដោតទៅលើការងាររស់នៅជាប្រចាំថ្ងៃពាក់ព័ន្ធជាមួយនឹងហុកកុំស្លាំរបស់យើងដើម្បីជាដំណឹងក៏ដូចជាការយល់ដឹងបន្ថែមសម្រាប់យកទៅប្រើប្រាស់ជារៀងរាល់ថ្ងៃណាជាជីវភាពរាល់ថ្ងៃអញ្ចឹងជាចង់បញ្ចប់សូមអរគុណសម្រាប់វត្តមានរបស់ស្តាតចូលរួមក្នុងកម្មវិធីនេះសង្ឃឹមថាយើងនឹងមានសប្តាហ៍បន្តទៅទៀតជាមួយគ្នាអ៊ីនសាអល់ឡោះអញ្ចឹងចង់បញ្ចប់នេះស្តាតមានពេល1នាទីដើម្បីពាក់ព័ន្ធជាមួយនឹងការផ្ដល់ដំណឹងឬក៏ផ្ដល់សារចុងក្រោយទៅលើយុវជនរបស់យើងថ្មីថ្មោងនៃគាត់ទៅរៀបការតើស្ដាត់មានអ្វីដែលប្រាំផ្ញើពាក់ព័ន្ធជាមួយនឹងទូនីតិស្ត្រីក៏ដោយឬក៏បរោះក៏ដោយសូមជួយស្ដាប់អល់ហាំឌុលីឡាខ្ញុំសូមរំលឹកខ្លួនឯងក៏ដូចជាបងប្អូនអ៊ីស្លាមទាំងអស់ជាពិសេសគឺយុវជនយុវនារីរបស់យើងថាពេលណាដែលយើងមានជីវិតអពាហ៍ពិពាហ៍នោះណាម្នាក់ទាំងឪពុកម្ដាយទាំងសងខាងគឺជ្រើសរើសកូនប្រសាទាំងអស់ដូចគ្នាហើយចង់ឲ្យអពាហ៍ពិពាហ៍នេះវាគង់វង្សយូរណាស់ហើយខ្ញុំសូមនិយាយតែត្រឹមតែចរិតសាសនាអ៊ីស្លាមថាតើពេលដែលយើងរៀបការនិកាហើយអ្នកណាជាអ្នកដែលតាមថែរក្សាការនិការបស់យើងដើម្បីកុំឲ្យវាបែកគ្នាក្នុងជាលក្ខណៈអ៊ីស្លាមណាចង់និយាយថាសាសនាអ៊ីស្លាមយើងរៀបការត្រឹមត្រូវហើយក៏ប៉ុន្តែប្រសិនបើភាគីទាំងពីរនឹងបរោះជាប្តីស្ត្រីជាប្រពន្ធបើភាគីណាមួយដើរប្រះចាក់ពីឥស្លាមរហូតដល់គេហៅរហូតដល់ដំណាក់កាលថាมันអាចអនុគ្រោះបានទេអញ្ចឹងអាការរៀបការនេះវាដាច់ហើយបាទអញ្ចឹងអ្នកណាជាអ្នកតាមថែរក្សាការនិកាសនេះរបស់យើងវាតោះតែយើងសម័យខ្លួនទាំងពីរនឹងឯងដែលទៅថែរក្សាទីមួយកុំប្រព្រឹត្តទង្វើណាដែលនាំឲ្យប្រះចាក់ពីឥស្លាមកាលណាទង្វើប្រព្រឹត្តទង្វើណាដែលនាំឲ្យប្រះចាក់ពីឥស្លាមប្តីក្តីប្រពន្ធក្តីគឺការរៀបអាពាហ៍ពិពាហ៍របស់យើងគឺដាច់ភ្លាមมันមិនអាចមានសក្តិសិទ្ធិទេអានេះឲ្យតែគ្រោះថ្នាក់បំផុតខ្ញុំសូមលើករណីអ្នកខ្លះនិកាសហើយឬការត្រឹមត្រូវប៉ុន្តែបែរទៅកាត់នំខេកឃើញទេទង្វើខ្លះវាខុសពីអ៊ីស្លាមមកក៏ប្រើវាមិនមែនរបស់អ៊ីស្លាមអញ្ចឹងកាលណាកាត់ទៅពេលខ្លះវាទៅជាខ្លួននឹងក៏បោះបង់សាសនាអ៊ីស្លាមដល់ដឹងខ្លួនអញ្ចឹងអាការដែលយើងប្រឹងរៀបចំឲ្យត្រឹមត្រូវនេះនិកាសហើយនេះវាដាច់ហើយហើយបើយើងនៅបន្តនៅជាមួយគ្នាយើងនៅហាក់បីដូចជាយើងមិនបានរៀបការសហាយស្មន់នឹងគ្នារហូតដល់កូនយើងមកនឹងក៏វាអត់មានភ័ព្វសំណាងដោយអ្នកដែលបានរៀបការដែលត្រឹមត្រូវដែរដោយសារអីពួកពេលខ្លះតាមរយៈឪពុកម្ដាយដែលធ្វើអំពើអាក្រក់
វាប៉ះពាល់ដល់អារម្មណ៍កូននៅពេលដែលវាធំឡើងចឹងចំណុចនេះខ្ញុំសូមរំលឹកថាគួរតែជ្រើសរើសយកផ្លូវល្អកុំគិតខ្លីពេកព្រោះសាសនាឥស្លាមមិនបិទបាំងការគេហៅថាមានគ្រួសាររបស់យើងទេព្រោះយើងត្រូវការគ្រួសារដូចគ្នាបរោះក៏ត្រូវការស្ត្រីក៏ត្រូវការតែយើងរត់ទៅរត់ផ្លូវច្បាប់ហើយថែរក្សាវាដោយខ្លួនឯងសូមអរគុណអរគុណចាស់អនុសាសន៍ហាំយល់ចឹងបងប្អូនកូនក្មួយម៉ៃៗអងអងជាពិសេសយុវជនយុវតីរបស់យើងដែលកំពុងតាមដានការផ្សាយនីតិរបស់យើងគឺកម្មវិធីខ្ញុំជាឥស្លាមក្រោមវិធានបទទូនីតិស្ត្រីសម្រាប់ស្វាមីក៏ដូចជាក្រុមគូសាររបស់គាត់នៅពេលនេះគឺយើងសន្មតថាចប់ត្រឹមប៉ុណ្ណេះអញ្ចឹងជាចង់បញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាជារៀងរាល់សប្តាហ៍ក៏ដូចជាថ្ងៃនេះផ្ទាល់តែម្ដងអញ្ចឹងខ្ញុំហើយនឹងអ៊ុស្តាតហ្គូសាលីសូមគោរពជំរាបលាតែប៉ុណ្ណេះវ៉ាប៊ីឡាតោហ្វិកវ៉ាល់ហ៊ីដាយ៉ាអស្សាឡាមុអាលៃគុំវ៉ារ៉ហ្មាតុលឡាហ៊ីវ៉បារកាតូឡាអ៊ីឡាហ៍អ៊ីលឡាមុហាំម៉ាឌុរ-រ៉ាស៊ូលុលឡាឡាអ៊ីឡាហ៍អ៊ីលឡាមុហាំម៉ាឌុ